បាទសួស្តីប្រិមិត្តអង្គប្រុសប្រាជ្ញយើងទាំងអស់គ្នាយ៉ាងម៉េចទៅហើយដូចជាជួយនរណាអាយ៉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 ាសំខាន់គុំបងអូកំអានលឿនពេកโอเคសួស្តីប្រិមិត្តថ្ងៃនេះយើងទៅជែកគ្នាលេងពេលនេះពីនោះតិចតួចទេណាបាទហើយជាកិច្ចចាប់ដើមកុំឲ្យខាតពេលវេលាបាទអឺសុំឲ្យប្រិមិត្តអឺរីករាយអឺសន្តាប់ដូចតទៅអ្នកមកក្រោយតន់ប្រប៉ុន្មានមើលប្រប៉ុណ្ណឹងយើងកុំឲ្យខាតពេលវេលាច្រើនពេកណាអឺថ្ងៃនេះយើងចង់ឲ្យប្រិយមិត្តទាំងអស់គ្នាបានសន្តាប់នៅការឆ្លោយឆ្លងគ្នាពីអឺសំណាក់ជែមសុកទៅជាមួយនឹងព្រះសង្ឃមួយអង្គនៅឯសុខរាំងគ្រាន់តែចង់ជម្រាបប្រិយមិត្តឲ្យបានជ្រាបថាឥឡូវនេះជែមសុកបានคลายទៅជាបញ្ហាដ៏ធំចម្បងមួយរបស់ពួកបងប្អូនខ្មែរប្រឆាំងនៅឯក្រៅស្រុកហើយពីមុនកន្លងមកជែមសុកនេះគឺគាត់ធ្លាប់ចេញវិភាគចំនិយាយតើមពេញឡាយមកគាត់វាយប្រហារអដែងរដ្ឋាភិបាលហ្នឹងគឺមិនមែនជារឿងសាមញ្ញពេកទេបាទក៏ប៉ុន្តែក្រោយមកទៀតមកគាត់ក៏បានយល់បានដឹងយ៉ាងណាយ៉ាងណានោះអាហ្នឹងចាំយើងគិតគ្នាក្រោយក៏ប៉ុន្តែពេលនេះយើងគ្រាន់តែដឹងថាសត្រូវរបស់ចែមសុកគឺកំពុងតែបង្កើនសកម្មភាពដើម្បីលុបបំបាត់សម្លេងរបស់ជែមសុកហើយក៏ដើម្បីបន្សាបសម្លេងជែមសុកពីព្រោះថាសម្លេងជែមសុកគឺមិនមែនសំដៅមកអប់រំពួក CPP ទេសម្លេងរបស់ជែមសុកគឺវាយត្រង់យ៉ាងមុតស្រួចសំដៅទៅអប់រំបងប្អូនដែលធ្លាប់លងជឿសំរាំងស៊ីឲ្យឈប់ជឿសំរាំងស៊ីរឿងពិតវានៅកន្លែងនេះចឹងហើយធ្វើឲ្យពួកអមៃអាថោងរបស់សំរាំងស៊ីទាំងប្រុសទាំងស្រីទាំងក្មេងទាំងចាស់រួមទាំងព្រះសង្ឃផងគេបានរៀបចំកម្លាំងរបស់គេដើម្បីទប់ស្កាត់ណាទប់ស្កាត់ហេតុផលទាំងឡាយរបស់ជែមសុកឥឡូវនេះថ្ងៃនេះយើងសូមឲ្យបងប្អូនស្ដាប់លេងកំសាន្តមើលថាតើថ្មីមាត់រវាងជែមសុកហើយនឹងពួកអ្នកសង្គ្រោះជាតិពួកអ្នកសំរងស៊ីនិយម
ថាតើអ្នកណាមានប្រៀបជាងអ្នកណាដែលយើងអាចទទួលយកមកពិចារណាបានខាងណាមានហេតុផលល្អជាងខាងណាសូមស្ដាប់ដូចតទៅខាងសុខជួយនរណាខ្ញុំកណាសូមថ្លែងគុំបងថ្ងៃនេះថ្ងៃច័ន្ទទី18ខែកុម្ភៈ2019ខ្ញុំកណាសូមមកថ្លែងគុំបងពីពួកអីមានការចង់សូមជម្រាបសួរខ្ញុំបាទសុកសុគន្ធហៅជេមសុកធ្វើនៅវីដេអូខមមិនតេរីនេះនៅក្នុងវេលាម៉ោង 3:04 រសៀលត្រូវនឹងថ្ងៃប្រហ័សនៅភូមិភាគឆ្នេរសមុទ្រខាងកើតនៃសហរដ្ឋអាមេរិកត្រូវនឹងថ្ងៃទី21ខែកុម្ភៈឆ្នាំ2019ខ្ញុំបាទសូមក្រាបថ្វាយបង្គំចំពោះព្រះមហាថេរងិនផេនដែលព្រះអង្គគង់នៅឯប្រទេសបារាំងជាទីគោរពជាទីសក្ការៈនៅក្នុងព្រះធម៌ខ្ញុំបាទសូមជម្រាបសួរបងប្អូនអ្នកស្ដាប់និងប្រិយមិត្តកូនក្មួយជាទីគោរពជាទីស្រឡាញ់ខ្ញុំបាទសូមជម្រាបសួរសំឡេងលោកស្រីដែលមកធ្វើសម្ភាសព្រះដែលជាប្រគុណងិនផេនខ្ញុំបាទសូមជម្រាបលោកស្រីថាបំណងរបស់លោកស្រីខ្ញុំបាទក្តាប់បានច្បាស់គ្រាន់តែខ្ញុំបាទអស់សំណើចតិចៗក្នុងចិត្តសំណើចយ៉ាងម៉េចថាក្រុមលោកស្រីអស់ក្បាច់នឹងការពៀខ្លួនយករឿងណាមនុស្សដែលជាក្រហមយកមកពឹងព្រះសង្ឃដើម្បីឲ្យជួយបន្ថែមជួយធ្វើការវិនិច្ឆ័យអត់ខុសអីទេទៀតអត់ខុសអីទេដែលមកប៉ិតបដិជ្ជប្រគុណងិនផេនរឿងជេមសុកអីហ្នឹងអត់មានខុសអីទេណាទៀតណាប៉ុន្តែចរិតរបស់លោកស្រីបង្ហាញការចាក់រុកឆ្កាច់ឆ្កៀលរួចតែហើយអូខេហើយដែលសម័យខ្ញុំកើតតនេះអាយុ63ឆ្នាំនេះគឺគេមិនដែលយករឿងឆ្កាច់ឆ្កៀលទៅពិតព្រះសង្ឃទេណាខ្ញុំបាទគោរពអើយសក្ការៈចំពោះព្រះភិក្ខុនៅក្នុងពុទ្ធសាសនាជាជាជប់ណាទីសេញវិជាអញគោរពពីព្រោះពូជម្បូរខ្ញុំបាទជាអ្នកកាន់ពុទ្ធសាសនាប៉ុន្តែគេមិនដែលយករឿងប្រសពអស់ក្បាច់ការពារខ្លួនអស់ក្បាច់បកស្រាយយកតែចាក់រុកប្រសងទេគេអត់ដែលធ្វើអញ្ចឹងទេណាលោកស្រីណាអញ្ចឹងលោកស្រីអត់មានមករកអីទេគឺរកពឹងព្រះដែលជាប្រគុណងិនផេនដែលជាព្រះមហាថេរមួយអង្គចាស់ព្រះវស្សាព្រះអង្គមានការគោរពរាប់អានពីសំណាក់ញាតិញោមនៅក្នុងពុទ្ធសាសនានៅប្រទេសបារាំងនិងទូទាំងពិភពលោកលោកស្រីចង់យកព្រះមហាថេរជើងចាស់ហ្នឹងយកមកដំខ្ញុំបាទឯនេះទេប៉ុន្តែព្រះដេចប្រគុណលោកមានព្រហ្មវិហារធម៌មិនម៉េចណាអញ្ចឹងខ្ញុំសូមប្រាប់និយាយភាសាសាមញ្ញលោកស្រីអន់ណាលោកស្រីយករឿងប្រសាទអត់ហ៊ានចាញ់មុខទេលោកស្រីយករឿងប្រសាទតែចាក់រូបប្រសងឲ្យប្រសងហ្នឹងមកជួយផ្សព្វផ្សាយនយោបាយរបស់លោកស្រីនេះគឺជារឿងមួយគួរឲ្យខ្មាស់អញ្ចឹង
លោកអ្នកប្រុសស្រីប្រិយមិត្តសូមអញ្ជើញលោកអ្នកប្រុសស្រីប្រិយមិត្តស្ដាប់នៅព្រះធរណីកាព្រះដែកជគុណងិនផេនដូចតទៅដែលមានលោកស្រីមកសួរចរុកអ្នកនឹងតិចតាប្រអងដែលបានស្ដាប់អ្នកសួរចរុកទៀតថាម៉េចទេអ្នកដែលល្បីវិភាគពីស្ថានការណ៍សុខខ្មែរនោះអ្នកខ្លះក៏គេជេរអ្នកខ្លះក៏គេចូលចិត្តអ្នកខ្លះក៏គេស្ដាប់តែលោកយ៉ាងសុំធ្វើវិភាគយ៉ាងដូចមិនដាច់ខ្លះប្រគុណម្ចាស់អាត្មាបានស្ដាប់ដែរចាំបងបានស្ដាប់លោកជាសុខនឹងប្រហែលមួយឆ្នាំហើយណាកញ្ញាប្រអងស្ដាប់ទៅឃើញគាត់មាននិយាយជារឿងចំណេះវិជ្ជាទូទៅនឹងក៏មានកញ្ញាប្រអងនិយាយពីពីរឿងសុខខ្មែរនឹងក៏មានណាកញ្ញាហើយការនិយាយរបស់គាត់គឺបើយើងស្ដាប់គាត់មានប្រសាទៅគាត់និយាយដូចជាកដាលកថាអញ្ចឹងណាកញ្ញាប្រអងគាត់និយាយទៅតាមរឿងពិតកញ្ញាចង់ឲ្យខ្មែរយើងដូចតែចេះដឹងញាក់អលឹកសុខសบายអញ្ចឹងអញ្ចឹងសុំទូលព្រះធរណីកាព្រះអង្គងិនផេនជាទីគោរពទេណាខ្ញុំព្រះករណាមិនដែលប្រកាសថាជាមនុស្សកណ្ដាលទេទី1ទី2ចង់ឲ្យបងប្អូនជនរួមជាតិខ្មែរយើងបានចេះបានដឹងបានសុខបានសប្បាយដើម្បីបង្វិលដំណើរវិវត្តទៅមុខវាទាល់តែជួយជ្រោមជ្រែងចំនួនច្រើនអញ្ចឹងខ្ញុំព្រះករណាស្វែងយល់ថាតើខ្មែរភាគច្រើនលោករងទុកបែបណាជាធម្មតានៅក្នុងសង្គមជាតិមួយតែងតែមិនអត់ទេអ្នករងទុកតែយើងត្រូវពង្រឹងកង់អភិវឌ្ឍចិត្តគំនិតចំណេះដឹងហ្នឹងលើមនុស្សភាគច្រើនដើម្បីអូសទាញភាគតិចហ្នឹងឲ្យទៅណាដូច្នេះខ្ញុំបកណ្ណាសូមទូលព្រះដេចប្រគុណថាខ្ញុំបកណ្ណាមិនមែនជាមនុស្សដែលអីអភិក្រិតភាពអីទេទេអូយអត់សោះណាអត់អញ្ចឹងទេគឺខ្ញុំបកណ្ណាស្វែងរកចំណុចដែលអាចជួយជំរុញឲ្យបានសេចក្តីសុខនៅក្នុងសង្គមខ្មែរដែលត្រូវពឹងពាក់ទៅលើមតិទស្សនៈសេចក្តីសុខសេចក្តីទុក្ខរបស់មនុស្សភាគច្រើនទេណាប្រៀបបាននឹងព្រះពុទ្ធអង្គកាលដែលព្រះអង្គបានត្រាស់ដឹងហើយព្រះអង្គលើកព្រះសាសនារបស់ព្រះអង្គដោយសេចក្តីសម្ដែងនៅធម្មចក្រកប្បវត្តនសូត្រព្រះអង្គមិនមែនទៅគ្រប់គ្រងទៅព្រៀនប្រដៅទៅសម្ដែងឲ្យមនុស្សទាំងអស់បានយល់ដឹងទេទេណាអញ្ចឹងព្រះអង្គត្រូវរើសគោលព្រះពុទ្ធអង្គត្រូវរើសគោលមនុស្សត្រូវរើសគោលសហគមន៍ត្រូវរើសបុគ្គលសុស្ដីបាទសុស្ដីតែសំខាន់ទាំងខាងដើម្បីធ្វើជាពូលជាបង្គោលដើម្បីនឹងផ្សព្វផ្សាយព្រះសាសនារបស់ព្រះពុទ្ធជាអម្ចាស់អញមិនចេះសុកទេវើយអាទីសេងដូច្នេះហើយខ្ញុំបកូនណាក៏ដូចគ្នាទេណាណាព្រះសម្មាសម្ពុទ្ធព្រះអង្គទៅរកបញ្ចវគិ្គីដើម្បីសម្ដែងព្រះធម្មចក្រកប្បវត្តនសូត្រពីព្រោះដឹងថាជាគោលមនុស្សដើម្បីនឹងផ្សាយព្រះសាសនាអូខេចំណែកខ្ញុំបកករណាក៏ដូចគ្នាវាទាល់តែទៅពឹងរដ្ឋាភិបាល
បើទៅពឹងអាយដំសំរាំងស៊ីអាយដំសំរាំងស៊ីគាត់ចាក់រុកគ្មានឈប់អញ្ចឹងតើទៅកសាងសុខសន្តិភាពអាម៉េចទៅទៀតណាអូខេអញ្ចឹងសុំទូលព្រះដេចប្រគុណងិនផេនដូចតទៅទៀតណាដោយសេចក្តីគោរពបាទសាសនាបកកូនអញ្ចឹងប៉ុន្តែយើងអ្នកតាមស្ដាប់យូរយូរទៅពេលមិនអញ្ចឹងពេលមិនអញ្ចឹងបើថាជីហ្នឹងវាពីមុនផុតខាងបាទទៀនគឺពិតប្រាកដចិញ្ចៀងធ្ងន់មកខាងដំបូងខ្ញុំប្រកាសណាទៅសុំវឲ្យឯកឧត្តមសំរាំងស៊ីបញ្ញាបញ្ញាលធ្វើការគាត់ដេកផ្ទះទៀនគាត់ខ្ជិលគាត់គិតទៅពីចាក់រុកគិតទៅពីដើរលេងដេកផ្ទះស្អាតស្អាតប្រគុណអើយប្រគុណណាព្រះដេចប្រគុណងិនផេនព្រះអង្គពិចារណាមើលគាត់តែនៅក្នុងកុដព្រះអង្គបើមានកូនសេះលោកនេះកូនសេះក៏ព្រះអង្គដឹងហើយក្រើនរំលឹកកូនសេះណាដែលព្រះអង្គចាំក្រើនរំលឹកអូខេបើវាខ្ជិលព្រះអង្គត្រូវទៅរកពឹងកូនសេះដែលប្រកែដែលខំប្រឹងធ្វើការដើម្បីដោះស្រាយជួនកាលកូនសិស្សក្នុងកុដព្រះអង្គព្រះអង្គបដៅមិនបានព្រះអង្គប្រើមិនបានព្រះអង្គត្រូវប្រើកូនសិស្សនៅក្រៅកុដជាដើមឡើយទេពាត់ខ្ញុំប្រកូនណាព្រមបានចាប់ពាត់ណាចែនសោះបបួលឲ្យក្រមណាលោកសំរាំងស៊ីដំបងគឺក្រមសង្គ្រោះជាតិប៉ុន្តែដោយសារអនុប្រធាន2គឺឯកឧត្តមអេងឆៀងឯងលោកជំទាវមុខសុខគាត់សុខចិត្តធ្វើមន់អត់ក្បាលដើរតាមឯកឧត្តមសំរាំងស៊ីថាគេបើចឹងទៅថាគេសិមន់អត់ក្បាលទៀតបានប្រយោជន៍ខ្ញុំបកូនណាក៏ងាកហើយខ្ញុំបង្កើបកូនណាប្រកាសស្រេចមិនដែលធ្វើជាអភិជាក្រិតទេគឺនៅប្រទេសអាមេរិកនេះខ្ញុំបកូនណាវិភាកនឹងបកស្រាយជា pressure group ប្រែជាភាសាខ្មែរគេហៅថាជន់ជំរុញទេណាអញ្ចឹងព្រះអង្គឆ្វេងយល់ប្រេសឺអត់ខុសទេទៀតណាអត់ខុសទេខ្ញុំច្រើនណាអត់មានបានប្រកាសថាជាជនអភិក្រិតទេអឺទៅបែបណាកូននិយាយនឹងទៅគាត់មាននិយាយទៅខាងណារដ្ឋាភិបាលស្មារតីយើងសម្ដេចហ៊ុនសែននឹងអឺបន្ទោខាងនោះខ្លះអងបន្ទោលើប្រឆាំងណាផងអានឹងមានខ្លះទាំងមែនប៉ុន្តែដល់ធ្ងន់មកធ្ងន់លើបាក់ប្រឆាំងបាក់ស្ដាប់ណាទេណាបងហើយមុនទៅលើបាក់ប្រឆាំងបាក់ប្រឆាំងនោះមិនមែនបានស្ដេចថាយើងឈ្លោះគ្នាអីនឹងហ៊ុនសែននឹងទៅរហូតទេអញ្ចឹងយើងរួមគ្នាសាងត្រង់នេះព្រះដេចប្រគុណឆ្វេងយល់ខុសឆ្វេងយល់ម៉េចប្រសិនណាបើក្រុមឯដំសំរាំងស៊ីខ្ញុំបកូនណាសុំទូលប្រកេនខ្ញុំបកូនណាមិនដែលរិះគន់គណៈបកសង្គ្រោះជាតិទេគឺរិះគន់តួអង្គបកុលសំរាំងស៊ីហ្នឹងហើយខ្ញុំបកូនណាប្រើពាក្យថាក្រុមសំរាំងស៊ីអត់ដែលសូវប្រើពាក្យថាក្រុមសង្គ្រោះជាតិទេពីព្រោះសង្គ្រោះជាតិចប់ហើយណាអញ្ចឹងត្រូវព្រះអង្គឆ្វេងយល់ខុសព្រះអង្គគិតថាឯដំសំរាំងស៊ីនឹងរោគសពចំណែកខ្ញុំបកូនណាដែលជាអ្នកសិក្សាសង្កេតអ្នកនយោបាយឃើញឯដំសំរាំងស៊ីជាមនុស្សចាក់រុកឆ្កត់ឆ្កៀលបង្កើតចលាចលត្រង់នេះព្រះអង្គទួតមិនឃើញព្រះអង្គទ្រង់ព្រះសន្តាប់មិនឃើញណ
ាបដាជគុណងិនថេនសំដាប់មិនដឹងតែមិនឃើញមិនឃើញជាប្រាជ្ញាញាណរបស់ប្រគុណម្ចាស់សំដាប់មិនឮតែខ្ញុំព្រះករុណាខ្ញុំគឺមើលឃើញពេញផ្នែកពេញតិចអាហាហើយប្រឹងពន្យល់សាធារណជនអំពីការភូតកុហកអំពីកំជិលនិងអំពីការចាក់ដោតរបស់ឯកឧត្តមសំរងស៊ីណាទៀតណាតើបណ្ដាសាទៅកន្លែងខ្លះចំណុចខ្លះឃើញវាបណ្ដូចគ្នាដល់បណ្ដូចគ្នាបានតែប្រជាជនយើងភាគច្រើនរួមគ្នាឲ្យមានជាបកមួយដើម្បីជួយដូចថាធ្វើដាក់ដឹកនាំដើម្បីឲ្យមានមេដឹកនាំខាងការបោះសពអីចឹងណាឲ្យតូចជាមួយតែរហូតចឹងព្រោះតូចជាមួយតែរហូតចឹងឃើញថាវាមិនបានប្រយោជន៍ចិត្តនឹងអលូនទេបើដល់ទៅមានខុសឆ្គងហើយបានជាមានគណៈប្រចាំហើយបានជាមានកំណត់បកប្រឆាំងនឹងហើយបកប្រឆាំងនៃធំនឹងដូចញាតិញោមដឹងស្រាប់ហើយគឺបកសង្គមជាតិនឹងប្រចាំយកកូនាម្ចាស់ត្រង់នឹងគឺពិតហើយត្រង់នឹងគឺពិតហើយទៀតណាពិតយ៉ាងម៉េចប៉ុន្តែព្រះដេចប្រគុណណាព្រះដេចប្រគុណមិនដឹងរឿងតើតើមូលហេតុអីបានវាកើតបញ្ហានឹងឡើងណាប្រតិជនអត់ដឹងរឿងទេទៀនប្រតិជនគ្រាន់តែប្រមាលមើលអញ្ចឹងប៉ុន្តែប្រតិជនអត់បានដឹងរឿងការដែលមានការខូចខាតលើគណៈបកប្រឆាំងធំមួយហ្នឹងដំបូងខ្ញុំបកូនណាសុំទូលប្រតិជនដោយសេចក្តីគោរពទូលថាម៉េចបកធំក៏ដោយបកតូចក៏ដោយឲ្យតែអាចនឹងជំរុញឲ្យមានការកែប្រែសង្គមខ្មែរហើយអភិវឌ្ឍទៅមុខគឺមានប្រយោជន៍ទាំងអស់អត់ចាំបាច់ធំអត់ចាំបាច់តូចទេយល់ឆ្នាំងធំក៏ឆ្ងាញ់ឆ្នាំងតូចក៏ឆ្ងាញ់ណាស់ទេប្រងអញ្ចឹងប្រគុណម្ចាស់ទទួលយកបានអារម្មណ៍ថាឬកៅនៃទំនាស់កើតឡើងដោយម្ដេចឬកៅនៃបញ្ហាពីព្រោះគេមានកិច្ចសន្យាសន្ទនានឹងគ្នាហើយក្រោយមកក៏ទាស់គ្នាអូដូច្នេះខ្ញុំបកូនណាសូមនិមន្តព្រះដេចគុណជាទីគោរពព្រះអង្គទៅសិក្សាមើលដើមទំនាស់អហឹមពុទ្ធសាសនាព្រះអង្គជាព្រះមហាថែព្រះអង្គរៀនសូត្រនៅក្នុងព្រះធម៌ព្រះអង្គដឹងហើយរោគឫសគល់នៃសេចក្តីទុក្ខអញ្ចឹងបើព្រះអង្គគ្រាន់តែប្រថាប់ទួតឬប្រថាប់ស្ដាប់អ្វីដែលបានលាតត្រដាងមកហើយមិនស្គាល់នៅឫសគល់នៃបញ្ហាព្រះអង្គមិនអាចក្តាប់សភាពការនយោបាយសង្គមនឹងបានទេណាទៀនប្រុសអូខេសំណាបអីដល់មែនជាគេហៅថាអត់ខែផលតាមប្រសាគាត់ថាគាត់និយាយទូទៅទាំងអស់តាមប្រឆាំងគាត់និយាយបន្ទោសទៅណាខុសណាត្រូវគាត់សារទៅហើយប៉ះរដ្ឋាភិបាលគាត់អញ្ចឹងប៉ិនរដ្ឋាភិបាលមិនមែនអញ្ចឹងស្មោះទេគឺថាធ្ងន់មកលើតាមប្រឆាំងតាមប្រឆាំងនឹងគាត់អាកូនណាទៀនម្ចាស់អឺក្រុមប្រឆាំងនឹងអត់មានបកទេទៀតណាព្រះគុណម្ចាស់យល់ច្រឡំអាយ៉ាដំសំរងស៊ីបំផ្លាញរចនាសម្ព័ន្ធដែលនៅសេះសល់ចាក់រុកឈើស្គីលតល្អអស់អស់ហើយឥឡូវនេះមានតែក្រុមមួយគឺក្រុមសំរងស៊ីត្រូវដែលលើកទួងឬលើកបដាខ្មោចសង្គ្រោះជាតិគឺឯកឧត្តមសំរងស៊ីនៅថ្ងៃទី27ខែតុលា
ថ្ងៃ26ខែតុលាឆ្នាំ2017ហើយនឹងថ្ងៃទី30ខែតុលាឆ្នាំ2017ហើយក្រោយមកបន្តទៅទៀតគឺថ្ងៃទី12និងថ្ងៃទី28ខែមករាឆ្នាំ2017ហើយចុងបញ្ចប់តទូសម្ពត់ខ្មោចបកសងគ្រោះជាតិនឹងនៅថ្ងៃទី2ខែធ្នូឆ្នាំ2018ណាទៀនម្ចាស់លំដាប់ខ្ញុំបកោណាគឺពិតជាលំអៀងទៀនមិនដែលប្រកែកទេតែអស់សង្ឃឹមទៀនអស់សង្ឃឹមរឿងអីតើប្រគុណម្ចាស់អាចឆ្វេងយល់យ៉ាងម៉េចថានឹងធ្វើឲ្យឯកឧត្តមសំរងស៊ីនឹងកសាងនៅប្រយោជន៍ជាតិបានបើក្នុងឆាកនយោបាយ25ឆ្នាំកន្លងមកឯកឧត្តមសំរងស៊ីគាត់មានតែគោលការណ៍មួយយកលបីដោយសារសម្ដីមុតអត់ត្រុតកកូតានិយាយកុហកភូតរហូតដល់ក្មេងតំត្រូវលេងកុហកធៀងជ័យតាមភូមិក៏ដឹងដែរសំរងស៊ីកុហកមែនចាក់រុកឆ្កាឆ្កៀលមិនចេះចាប់ឆ្កាឆ្កៀលមែនហើយអាងយករឿងខ្មែរទៅប្រកោកហៅឲ្យបរទេសក៏ត្រឹមត្រូវខ្មែរត្រឹមត្រូវដាក់ទណ្ឌកម្មស្រុកខ្មែរបរទេសនិយមប្រគុណម្ចាស់គិតមើលបើប្រគុណម្ចាស់គង់នៅក្នុងប្រទេសកម្ពុជាអូខេតើប្រគុណម្ចាស់ប្រថាប់ទួតមកយ៉ាងម៉េចនេះប្រគុណម្ចាស់គង់នៅប៉ារីគង់នៅបារាំងអូខេប្រគុណម្ចាស់ប្រគុណម្ចាស់មើលមិនឃើញទួតមិនឃើញទេប្រគុណម្ចាស់ទៅនៅគង់ឯវត្តស្រុកខ្មែរហើយទួតមកក្រៅវិញតើទួតឃើញយ៉ាងម៉េចនេះទាល់តែព្រះអង្គនិមន្តទួតទាំងសងខាងណាទីណាបានដឹងរឿងល្បិចល្បោយរបស់ឯកឧត្តមសំរងស៊ីនេះគឺជាចំណុចអញ្ចឹងលោកអ្នកប្រុសស្រីខ្ញុំបញ្ចប់វគ្គ commentary ទី1នេះប៉ុណ្ណឹងហើយនឹងថតបន្តទៀតដើម្បីឲ្យខ្លីខ្លីងាយខ្លីអូខេហើយប្រគេនជូនដល់ព្រះដៃចពគុណងិនផេនងិនហើយនឹងជូនលោកស្រីដែលអស់បញ្ញាណាអស់បញ្ញាទៅជែកជាមួយ James សុកអូខេទៅជាយករឿងប្រសក់ទៅចាក់រុកប្រសង់អើយល់ដើម្បីឲ្យប្រសង់ជួយលោកស្រីលោកស្រីអន់ណាស់អន់នេះអន់ហីមែនអន់ទេការនយោបាយនេះមិនមែនកិច្ចការសាសនាទេកិច្ចការនយោបាយនេះគឺជាកិច្ចការសង្គមមិនអន់ទេគេឆ្លាតលោកស្រីអន់ណាស់ហើយក្រុមបកលោកស្រីនឹងគឺអន់មែនតើខ្ញុំសូមបញ្ចប់ភាគទី1ប៉ុណ្ណេះអូខេឥឡូវនេះចប់ភាគទី1ត្រឹមប៉ុណ្ណេះអូខេតែឥឡូវនេះបងប្អូនមើលរូបភាពមួយខ្ញុំរូបភាពនេះគឺនៅក្នុងសង្គម Facebook ណាប្រិមិត្តរូបភាពនេះគឺជាការកាត់តដំឡើងរូបភាពរវាងឯកឧត្តមសំរងស៊ីដែលចែមសុកគេហៅឯកឧត្តមតែខ្ញុំបាទមិនដែលចេះហៅឯកឧត្តមស្អីគេទេហៅត្រឹមថាអាមាសៀសំរងស៊ីជាមួយនឹងអាមាសៀចែមសក់ដែលក្បាលអត់មានសក់ប្រយុទ្ធគ្នាណារូបភាពនេះជារូបភាពថ្លុកខ្ញុំសង្ឃឹមថាប្រិយមិត្តនឹងបានទស្សនាហើយសូមមានយោបល់រៀងៗខ្លួនមកយល់ដោយម្លេចដែរនេះ
នេះសុំយោបល់យល់ឃើញដូចម្លេចដែររវាងអូអានេះកីឡាស៊ូម៉ូបាទឥឡូវនេះជេមសុកបានខ្លាយទៅជាយក្សស៊ូម៉ូមួយដែលត្រូវប្រឈមមុខប្រយុទ្ធគ្នាជាមួយនឹងកីឡាករម្ខាងទៀតសំរាំងស៊ីមើលទៅប្រហែលជាសំរាំងស៊ីទុកមិនរួចជាមួយនឹងជេមសុកទេព្រោះមើលទៅមៀតជេមសុកដល់កហើយណាអ្នកកាត់តរូបនេះគឺទំនងតែម្ដងបាទមើលទៅផ្ទះតាម្ដាយលឹបខ្ទេចឆ្អឹងខ្ទេចឆ្អែងឆ្អឹងឆ្អែងនេះគឺចប់ហ្មងគីឡូស្រាលពេកណាអូខេឥឡូវនេះយើងសូមស្ដាប់ភាគទី2រវាងចេនសុកហើយនឹងអដែងណែដេគុណដែលជាព្រះសង្ឃណានៅទីក្រុងប៉ារីសជាបន្តពីប្រិយមិត្តជនរួមជាតិបន្តស្ដាប់នៅវីដេអូខមមិនតេរីដែលតាក់ទងអំពីលោកស្រីម្នាក់ខ្ញុំបាទមិនស្គាល់ឈ្មោះនៅប្រទេសបារាំងបានយករឿងខ្ញុំបាទទៅពិតសួរព្រះដេជគុណព្រះមហាថែងិនផេតសូមបន្តស្ដាប់ចំណុចដែលអត់ស្ដាប់ស្ដាប់បានគឺថាមួយក៏រិះគន់មេបកប្រឆាំងនឹងយ៉ាងម៉េចដើម្បីរកចំណុចណាខ្សោយដើម្បីឲ្យពួកយើងណាគឺថាឲ្យគាត់ធ្វើជាអ្នកដឹកនាំអស់កម្លាំងអស់ចិត្តទៅអស់ទឹកចិត្តទៅយ៉ាងហ្នឹងណាទៅណាបងហើយឲ្យពួកយើងណាពួកគាត់ធ្វើឲ្យយើងណាបាក់ស្នាដល់ជ្រូកគ្នាបាក់បាក់ជ្រូកគ្នារសាប់រសាហើយទៅគណាអាហ្នឹងហើយបានជាមានគេស្អប់ហើយគេជេរគាត់ហ្នឹងអូប្រគុណម្ចាស់មានវិចារណកថានេះសង្ឃដីកាប្រគុណម្ចាស់ចិត្តចាក់ធរទេណាហ្នឹងហើយប្រគុណម្ចាស់ចាក់ធរចាក់ធរហើយប្រគុណម្ចាស់មិនបានពិចារណាអនុលោមនិងបដិលោមនៅសាច់រឿងដូចខ្ញុំបកូនាបានទូលនៅភាគទី1នៃវីដេអូខមមិនតេរីនេះប្រគុណម្ចាស់តលតដឹងរឿងប្រគុណម្ចាស់មានពុទ្ធធម៌ជាគោលអ្វីអ្វីត្រូវយល់ឬកែនៃសេចក្តីទុក្ខរីឯបញ្ហាដែលកើតឡើងនេះគឺតកតងនឹងឬគល់នៃបញ្ហាព្រះអង្គប្រទានពេលវេលាដើម្បីព្រះអង្គសិក្សាសិនតែដល់ព្រះអង្គមិនធ្វើការពិចារណាជាអនុលោមនិងបដិលោមហើយឈរនៅលើអង្គបច្ច័យព្រះអង្គឆ្វេងយល់ខុសហើយមកទៀតបើសិនណាជាមានប្រសក់មករិះគន់ព្រះភិក្ខុដូចជាប្រគុណម្ចាស់ងិនផេនព្រះអង្គឯងហើយព្រះអង្គឆ្លើយទៅគេវិញថាញាតញោមអើយមករិះគន់អាត្មាហ្នឹងបំបែកបំបាក់ឯងអូនឹងព្រះអង្គមានវិចារណញ្ញាណខ្លីហើយក្នុងថ្នាក់ដឹកនាំឯកឧត្តមសំរងស៊ី
លោកត្រូវទទួលការរិះគន់ពីព្រោះលោកជាបុគ្គលសាធារណៈអ្នកនយោបាយគឺជាបុគ្គលសាធារណៈដែលខ្មែរគ្រប់រូបអាចរិះគន់បានគេអាចរិះគន់បានទាំងស្ថាបនានិងគេអាចរិះគន់បានទាំងបន្តោបង្អាក់ជន់ប្លិចក៏បានព្រះសម្មាសម្ពុទ្ធតែគង់បជននៅឡើយហ្នឹងព្រះអង្គអត់ដែលដាក់ច្បាប់ធម៌ពុទ្ធសាសនាអីទៅប្រាប់ថាភិក្ខុទាំងឡាយណាណាมันអាចនឹងរិះគន់តថាគតបានអត់ដែលមានដូចជាគ្មានអូតែខ្ញុំកណាចេះពុទ្ធសាសនាបន្តិចតួចទេណាអូចេះតិចទៀតប៉ុណ្ណឹងមួយទៀតព្រះពុទ្ធអង្គព្រះអង្គមិនដែលប្រាប់អក្សាវៈឬមហាសាវៈរបស់ព្រះអង្គថាភិក្ខុទាំងឡាយណាដែលមានចំណាស់ធាត់ទៀតมันអាចនឹងរិះគន់ភិក្ខុទាំងឡាយណាដែលមានចំណាស់ធាត់ធំទេព្រះពុទ្ធអង្គមានការរើសអើងខ្លះនៅក្នុងសម័យបុព្វកាលសម័យពុទ្ធកាលនោះពីព្រោះតែអរិយធម៌ឥណ្ឌាវានៅជាអតិពលមកលើព្រះពុទ្ធអង្គដូចជាការរៀបចំនៅសិក្ខាបទរបស់ភិក្ខុនៃជាដើមឡាប៉ុន្តែនៅមុនពេលដែលព្រះអង្គយាងចូលព្រះយាងរៀនសង្ឃាវ័យលោកបានរៀបចំជើងព្រួលឲ្យស្រេចឲ្យមនុស្សនឹងណាអាចមានលទ្ធភាពនឹងរិះគន់គ្នាអញ្ចឹងប្រគុនម្ចាស់ងិនផេនព្រះអង្គពិចារណាឲ្យច្បាស់ថាការរិះគន់មេដឹកនាំគឺកែលម្អមេដឹកនាំខ្ញុំគូណាចាប់ផ្ដើមរិះគន់ដំបូងគឺរិះគន់ស្ថាបនាបើប្រគុនម្ចាស់អត់មានប្រាជ្ញានឹងបញ្យលនឹងសិក្សាឲ្យយល់ទេកុំគិតថាជាការបំបែកបំបាក់រហូតដល់ម៉ោងនេះម៉ោង 3:27 ថ្ងៃទី21ខែកុម្ភៈនេះខ្ញុំប្រកូនណាស្រឡាញ់ឯដំសំរៀងស៊ីអូស្រឡាញ់ផងចង់ឲ្យលោកកែខ្លួនប៉ុន្តែលោកគឺជាជនអាត្មានិយមដល់កំពូលជាអភិជនរើសអើងដែលអត់ស្ដាប់អ្នកណាទេអូកែយល់បើព្រះអង្គងិនផេនព្រះអង្គមិនជឿទេព្រះអង្គសាក់បណ្ដៅធัวអាអីឲ្យសំរៀងស៊ីមើលបើសំរៀងស៊ីស្ដាប់ព្រះអង្គវាជីព្រះអង្គនិមន្តណែនាំទៅមើលព្រះអង្គនឹងឃើញលទ្ធផលច្បាស់អូខេចំពោះព្រះអង្គព្រានលោកសំរៀងស៊ីអត់មានទីប្រឹក្សាទេអត់ស្ដាប់ណាទេមិនស្ដាប់ព្រះអង្គទេស្ដាប់តែពីអ្នកប្តីពន់គាត់ទេណោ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 លោកស្រីដូចយើងនិយាយទេដោយអង្គទូកប្រាយយើងនិយាយអត់ស្រីដែលមកចាក់ដោតនេះលោកស្រីដែលមកលើករឿងមកចាក់ដោតមកចាក់ដោតព្រះអង្គនេះឲ្យព្រះអង្គមានបថេរដេកាទៅក្រែងលោតែកតនាមរបស់ព្រះអង្គនឹងអាចលុបចេមសុកបានអីចឹងបន្ថោកចេមសុកបានអញ្ចឹងអ្នកស្រីនេះក៏អត់បញ្ញាដែរបើមិនជឿទេប្រគុណម្ចាស់ប្រាប់លោកស្រីដែលធ្វើសម្ភារនឹងថាឲ្យទៅជូនយោបល់ឯដំសំរងសំរងស៊ីសាក់លមើលបាទស្ដាប់អត់ស្ដាប់ទេទៀនឯដំសំរងស៊ីដូចស្ដាច់ចឹងគឺអត់ចេះស្ដាប់ទេលើស្ដាច់ទៀតព្រះអង្គមកវិភាគព្រះអង្គមកពិចារណាលើខ្ញុំបកូនណាអីយ៉ាងណាយ៉ាងណាខ្វះបច្ច័យច្រើនណាព្រះអង្គអើយខ្វះបច្ច័យច្រើនណាលោកស្រីហ្នឹងតែមកសំភារព្រះអង្គហ្នឹងគឺយកព្រះអង្គធ្វើជាទីងមោងដើម្បីបន្ថោកណាអូអង្គគិតមើលថាតើព្រះអង្គដែលជាភិក្ខុមួយអង្គគង់នៅសាមាមានសុខរៀងប្រសងថាទីងមោងហ្នឹងហើយព្រះអង្គឮសូរភ្លៀងផ្គរឯដំសំរងស៊ីដែលកំពុងតែប្រមូលហ្នឹងទី1ណា
រំលំរបបអូខេទី2ចាក់ហ៊ុនសែនទី3អូសទ្រព្យសម្បត្តិអ្នកមានយកមកចែកអ្នកក្រយកឲ្យអ្នកក្រអូខេណាលាក់នឹងលាក់ឆាបំណុលទៀតនឹងបើប្រគុណគង់នៅស្រុកខ្មែរនោះព្រះអង្គឆ្វេងយល់យ៉ាងម៉េចនេះបាទព្រះអង្គអត់កពប់ទេចង្ហាន់នៅមានចាំបើនៅស្រុកខ្មែរវិញព្រះអង្គឆ្វេងយល់យ៉ាងម៉េចទៀតម្ចាស់ឯកភាពអត់ហើយលោកស្រីនេះលោកស្រីដែលមកខំប្រឹងប្រែងមិត្តឯកភាពមួយជែនសុខអត់ឆ្នាំបាយលោកស្រីនៅស្រុកប្រាំងនេះមែនឆ្នាំបាយខ្មែរ5 10លាននេះ Yes ត្រង់នេះតែខ្ញុំបកគោណាយល់ឃើញថាព្រះអង្គខ្វះបច្ច័យក្នុងការពិចារណាណាទេណាអាត្មាឃើញមាននាងស្រីមួយនឹងឈ្មោះនាងអីទេក្នុង Facebook ហ្នឹងនេះបងប្អូនណានាងហ្នឹងអូយករូបជើងសុកទៅឯស្បែកជើងអំពេញក្បាលជើងសុកចង់នេះព្រះអង្គទ្រង់ព្រះសម្រួលព្រះអង្គសម្រួលគឺព្រះអង្គសើចណាសើចតែគាត់មិនចាស់សម្រួលតែគាត់មិនចាស់ងិនផែនព្រះអង្គសើចនេះគឺជាកិលេសរបស់ព្រះអង្គសើចឌឺងជើងសុកឯហ្នឹងគេយករូបវាយក្បាលជើងសុកអូចាំសក់ចូលវាយក្បាលយកមកជេរប្រចោវាយក្បាលស្បែកជើងភ័ក្រញញឹមទេព្រះអង្គគឺជាព្រះមហាថែមានចំណាស់សុភីនាងសុភីអនុស័នណាយកស្បែកជើងវាយក្បាលជាសក់ហ៎ទៅតែជាបឋជនមានកិលេសមិនឲ្យខុសទេទៀននៅស្រវាំងហ្នឹងឃើញព្រះអង្គកពប់ទេព្រះអង្គកំពប់បន់របស់ព្រះអង្គព្រះអង្គកពប់ធွာដែលព្រះអង្គខំប្រៀនរាប់សិបឆ្នាំមកព្រះអង្គសប្បាយណាគេយកពួកជេមសុកវាយក្បាលណាគេជីជេមសុកសប្បាយណាព្រះអង្គអត់រកហេតុទេអត់រកហេតុទេព្រះអង្គអត់រកហេតុនៃរឿងនឹងទេហេតុនៃរឿងនឹងយ៉ាងម៉េចទី1បញ្ហាវាយ៉ាងណាណាពីដើមមកដោយទូលបង្គំខ្ញុំបកូនណាទូលថ្វាយព្រះអង្គអញ្ចឹងព្រះអង្គអត់រកហេតុទេព្រះអង្គមើលចូលខ្ញុំកណាជាងមួយឆ្នាំព្រះអង្គអត់រស់ហេតុសោះខ្ញុំកណានិយាយហើយនិយាយទៀតនិយាយទៅរឿងអដែលទេគឺរឿងហេតុហេតុនឹងផលទៀតបូកសរុបថាតើអ្នកណាដែលបំរើនៅចតុបច្ច័យគឺហូបស្លៀកជ្រកព្យាបាលប្រគុណម្ចាស់គង់នៅស្រុកបារាំងបានពីព្រោះបាទប្រគុណម្ចាស់មានចង្ហាន់អូខេពីព្រោះស្បង់ប្រគុណម្ចាស់ទៅដប់កាយពីព្រោះកត់តែគុណម្ចាស់កត់មុតមានកម្ដៅមានតិចពីព្រោះប្រគុណម្ចាស់មានពេទ្យមានម៉ោមកកំភ្លេប្រគុណម្ចាស់ទៅគង់នៅស្រុកខ្មែរវិញប្រគុណម្ចាស់ក៏ត្រូវការចាក់តបច្ច័យពីព្រោះប្រគុណម្ចាស់មិនទាន់ដល់ពីលំលីខាន់គឺប្រគុណម្ចាស់មិនទាន់សគត់ដូច្នេះប្រគុណម្ចាស់ត្រូវការរបស់បួនហ្នឹងឥឡូវតែគុណម្ចាស់ខ្ញុំបកូនណានិមន្តប្រគុណម្ចាស់ធ្វើការពិចារណានៅសម្ដីនយោបាយរបស់អៃដមសំរាំងស៊ីហើយក៏សុំអញ្ជើញលោកស្រីដែលមេចារុកនឹងដែលមកសម្ភារប្រគុណចាស់នឹងសុំឲ្យលោកស្រីពិចារណាមើលបើឆ្នាំបាយលោកស្រីនៅស្រុកខ្មែរតើលោកស្រីគិតយ៉ាងម៉េចងុំម៉ៅដូចគ្នាប្រគុណម្ចាស់ឆាន់បាននេះប្រជាធិបតេយ្យឆាន់អត់បានទេប្រគុណម្ចាស់ស្លៀកប្រជាធិបតេយ្យបានទេអត់បានទេប្រជាធិបតេយ្យបានទេអត់ទេអត់បានដូចគ្នាប្រគុណម្ចាស់ជ្រកនៅក្នុងកត់ប្រជាធិបតេយ្យបានទេអត់បានទេអត់មានទេត្រឹមត្រូវគុណម្ចាស់ភៀបាលយកប្រជាធិបតេយ្យមកធ្វើឆ្នាំភៀបាលបានអត់ទេអត់បានទៀតជាចំណែកមួយតូចទេណាលោកស្រីចាក់រុកនេះក៏អញ្ចឹងដែរឆ្នាំបាយលោកស្រីវាប្រជាធិបតេយ្យ
លេងខ្លោលេងអីព្រមម៉ាស់អីថប់គប់កិនណាកិនជាតៃលោកស្រីដាក់100 100ពាក់បំពាក់ដែលលោកស្រីឆ្លៀកសប្ដាហ្នឹងជាប្រជាធិបតេយ្យហ៎អាជំរងដែលលោកស្រីនៅហ្នឹងជាប្រជាធិបតេយ្យហ៎អាជំងឺឈឺស្កាត់ដែលត្រូវព្យាបាលជាប្រជាធិបតេយ្យអត់ទេទៀនមិនចាស់ហ្នឹងអាសមុខលោកស្រីអើយហ៎អញ្ចឹងណាទៅពិចារណាមើលនយោបាយឲ្យដំសំរាំងស៊ីវិញអូខេជាសង្គ្រោះជាតិទេសង្គ្រោះជាតិធ្លាប់ទៅជាខ្មោចសប្ដាហ្នឹងគេយកសពុតខ្មោចមកទទួលទេសង្គ្រោះផេះដូច្នេះហើយពិចារណាមើលសង្គ្រោះស្អីដាក់ខ្លួនយើងទៅស្រុកខ្មែរកុំយកម៉ែវាស់ស្រុកខ្មែរគេកំពុងសុបាយគ្រប់គ្នាមកសង្គ្រោះស្អីប្រគុណម្ចាស់អត់បាច់អាណាវេទនីអាណាងក់បានទៅទេប្រគុណម្ចាស់មិនបាច់ទៅធ្វើផ្ទះទេគាត់មានតែគុណម្ចាស់មិនបាច់ទិញស្បង់ទេស្បង់គេធ្វើកឋិនមកឲ្យតែគុណម្ចាស់មានបារាំងមាន provisional medical សម្រាប់តែគុណម្ចាស់បាទឯកូនម្ចាស់ត្រូវឆាន់ទឹកនោមជាមួយនឹងក្របស្លែងដូចប្រសង់នៅជនបទតើឯកូនម្ចាស់ដែលទ្រង់ធေါ်ចំណាស់នេះយល់យ៉ាងម៉េចណាតើឯកូនម្ចាស់ពិចារណាណាធ្វើពិចារណាអនុលោមនឹងបដិលោមណាបង្កើតនៅសមុឋាននោះណាក្នុងការពិចារណាថាតើទាញយកសម្ដីដែលជានយោបាយរបស់អៃដាំសំរាំងស៊ីនឹងតើវាផ្ដោតឲ្យអានឹងទេផ្ដោតឲ្យចាក់តុបច្ច័យទេទៀនម្ចាស់ណាសំបីតែសម័យពុទ្ធកាលណាព្រះអង្គពីដើមមកលោកយកសពុតខ្មោចមកស្លៀកទេព្រះពុទ្ធអង្គអូខេប៉ុន្តែក្រោយមកតើដៃគុណម្ចាស់នៅក្នុងសតវត្សទី21ព្រះអង្គទៅស្រង់យកសពុតខ្មោចមកសន្តប់ឬបែអីមិនកើតកងងប់ហើយអញ្ចឹងព្រះអង្គត្រូវដឹងកើតកងកើតរមាស់ងប់មកទៀតមុនបរិនិព្វានណាមហាថែទាំងអស់ណាសូមបីតែព្រះអរហន្តដែលបានត្រាស់ដឹងក៏មិនបានគិតអំពីបសាសនាតនពេលវេលាដែរអូខេមានតែព្រះមហាថេរៈមួយព្រះអង្គដែលកាលនោះនិទានថាមិនទាន់បានត្រាស់ដឹងអរហន្តផលផងគឺអ្នកណាគឺព្រះអនុនសុខសบายក្រំណាដូច្នេះហើយបើប្រគុណម្ចាស់បានត្រាស់ដឹងសក្តិអនាគាសោតាអីកុំភ្លេចឆ្នាំបាយទៀតខ្លួនឯងសុខសบายទេក្រុមខោអស់កុំភ្លេចកុំភ្លេចបាយនៅក្នុងបាតកុំភ្លេចបាយនៅក្នុងបាតទៀតទៀតម្ចាស់ដូច្នេះបច្ចាណាស្អីក៏ដោយព្រះអង្គទ្រង់ធေါ်ចំណាស់ប្រមាណប្រសាក៏ដោយក្រុមឯងស្ដាប់ចែងសុខបដៅប្រសងបន្តិចបង្រៀនធေါ်ឲ្យប្រសងឥឡូវនេះយល់ដឹងវែងឆ្ងាយអំពីសេតសាតាមរយៈធေါ်គឺសេចក្តីយល់ដឹងអំពីធម្មជាតិនៃសេតសាអូខេអរគុណយល់ព្រះអង្គសบายណាស់គេយករូបជែងសុខមកវាយអីចឹងព្រះអង្គសบายណាស់ព្រះអង្គប្រភពរាងអញ្ញិមកូនភ្លោះក្រំស្អាតស្អាតណាកូនភ្លោះមិនមែនញញឹមដោយព្រះដាឡៃឡាម៉ាទេព្រះដាឡៃឡាម៉ាលោកញញឹមដោយការយល់ដឹងណាទេណាអញ្ចឹងព្រះអង្គគិតមើលតើព្រះអង្គពិចារណាណានិមន្តពិចារណាណាទេណាព្រះអង្គចេញចូល1ចូល2លើមេតិការរឿងតកតងនឹងសង្គមខ្ញុំបកគោណាសុំសុំអនុមោទនាសរសើរតែដល់ព្រះអង្គខ្លាយទៅជាមនុស្សដែលត្រូវគេមកចាក់រុកដោយលោកស្រីពងអង្គុយខាងមុខហ្នឹងគាត់មកចាក់រុកអានឹងធ្លាយហើយទៀតណាបែកធ្លាយហើយអត់យល់បញ្ហាទេប៉ុន្តែទោះបីយ៉ាងណាក៏ដោយធ្លាយធរគេពិតប្រកេនព្រះអង្គពីចម្ងាយថាទូបង្គំខ្ញុំកូនណានេះពូជអ្នកកាន់ពុទ្ធសាសនាតាំងពីមកកងមកយ៉ាងផងមិនដែលហ៊ានប្រមាទទេ
ម៉ែក៏បដៅមកអញ្ចឹងប៉ុន្តែរឿងនេះរឿងធំមែនទេណាព្រះអង្គឆ្លោះចតុបច្ច័យទៅនឹងសុខីនយោបាយរបស់ឯដំសំរងស៊ីឲ្យបាន 1,000 ដងទាំងអនុលោមនិងបដិលោមព្រះអង្គយល់ចិត្តខ្ញុំកណាហើយខ្ញុំកណាលំអៀងទៀតណោខ្ញុំសុខថាលំអៀងតាតែណាឯប្រុសនោះក៏មានប៉ុន្តែជាសុខថាអីអណ្ដបតូក៏តែដាក់សារច្រើនកថាអញ្ចឹងគេណាព្រះអង្គប៉ុន្តែអត់បានស្ដាប់មើលទៅណាគេបតូទៅស្បាញ់ហាប់តែជានឹងគេបតូច្រើនណាបតូទៅរបស់គេបងអរប្រគុណទៀនអាយ៉ាតែតែគុណយំម៉ែអីទៅវ៉ះខ្ញុំកណាមិនគេមកសម្ភាសដូចប្រគុណម្ចាស់ទេខ្ញុំកណានិយាយ live show 25ប៉ុស25ប៉ុសទៀតដែលអាចស្មានដឹងថាអ្នកបតោសតិចពីព្រោះអីទី1ទេណាសំពិតប្រកេនប្រគុណម្ចាស់ឲ្យយល់អ្នកដែលមិនស្របយោបល់នឹងចែងសពគឺពិតជាមានព្រះពុទ្ធអង្គក៏មានអ្នកទំនាស់ព្រះអង្គដែលគុណម្ចាស់គង់នៅសពាំងព្រះអង្គងិនភេនក៏មានអ្នកទាស់នឹងព្រះអង្គខ្ញុំកណាក៏មានអ្នកទាស់លោកឯកឧត្តមសំរងស៊ីក៏មានអ្នកទាស់លោកឯកលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏មានអ្នកទាស់ក៏មានដែរអូខេប្រធានាធិបតីអូបាម៉ាដូណាល់ជេត្រំក៏មានអ្នកទាស់ប៉ុន្តែធ្វើម៉េចដឹងថាអ្នកទាស់នឹងណាច្រើនឬតិចធ្វើម៉េចដឹង1យកម៉ាត់អីវ៉ោះអ្នកដែលមកជំទាស់ខ្ញុំបកូនណាអត់ដែលមានបញ្ញាតវ៉ាទេគឺមកជេតែម្ដងអញ្ចឹងបើសិនជាប្រគុណម្ចាស់ដែលជាព្រះមហាថែហើយគ្រាន់តែគេមកជេដល់វត្តហើយប្រគុណម្ចាស់រាប់អ្នកដែលមកជេច្រាស់ច្អេះប្រគុណម្ចាស់ហ្នឹងចាប់ទុកថាប្រគុណម្ចាស់ខុសប្រគុណម្ចាស់មិនបាច់បួសទេទៀតចប់បណ្ដោយពេលប្រគុណម្ចាស់រៀនធម៌អត់ចេះអ្នកដែលរិះគន់អ្នកដែលប្រមាថព្រះពុទ្ធអង្គក៏ដូចគ្នាបើព្រះអង្គពឹងទៅលើអ្នកជេរប្រមាថទ្រង់នៅក្នុងសម័យពុទ្ធកាលព្រះអង្គលើកប្រសាសនាអត់បាននេះតែគុណងិនភេនអញ្ចឹងអ្នកដែលមកជេរច្រាស់ច្អេះគឺជាអ្នកអកតេពីព្រោះអ្នកនឹងមិនប្រើប្រាជ្ញាសន្តានីរកខុសរត់ត្រូវមិនអញ្ចឹងត្រូវហើយត្រូវហើយលោកស្រីមកចាក់រុកព្រះអង្គពងធ្វើសម្ភារនេះអញ្ចឹងឯកភាពលោកស្រីអត់ទាន់មកធ្វើសម្ភារខ្ញុំទេគាត់បើសម្ភារចែងសុកទៅស្ត្រីជាមួយនឹងលោកស្រីពីខាងណាអាបន្តែលោកស្រីក្បាលវល់លោកស្រីទៅខាងនោះហើយហេកុំខ្វល់លោកស្រីទៅមកខាងហើយដូច្នេះលោកស្រីទៅរកប្រគុណប្រគុណមកចាក់គេចង់ផ្ដួលខ្លាឯងហ្នឹងណាដើម្បីចាក់រុកលោកយករឿងប្រសក់ទៅចាក់លោកលោកដើម្បីយកចៃមាត់ប្រសង់មកជះដាក់ចែងសុកអាមានអីពិបាកយល់ចែងសុកដឹងកាយៅលោកស្រីច្បាស់ដឹងទៀតអាចវិភាគទឹកថេរបស់លោកស្រីបានអញ្ចឹងប្រគុណងិនផេនក៏ដូចគ្នាការជេរពោលគេអត់រាប់ចំនួនការជេរពោលនោះជាការដែលមិនពេញចិត្តទេបើមនុស្សនៅក្នុងសង្គមមិនពេញចិត្តរឿងអីមួយនិយាយគ្នាដូចសម័យខ្មែរក្រហមអញ្ចឹងឆ្លប់អាងអីចាប់យើងយកទៅសម្លាប់ហើយចោតយើងដែលយើងក្បត់អូខេបើព្រះអង្គងិនផេនលោកគង់ក្នុងសម័យខ្មែរក្រហមមិនក៏លោកមិនថាពួកនឹងត្រូវទៅមិនថាឆ្លប់ខ្មែរក្រហមត្រូវទៅពីព្រោះ
មិនសមូហភាពភាកច្រើនគេចាប់យើងយកទៅសាឡាប់ដូចគ្នាចេញសពអ្នកដែលចាប់បដោយតំណាងឲ្យមតិទេអ្នកមកជេរគឺតំណាងឲ្យអំពើហិង្សាការរិះគន់នៅក្នុងខ្នន់ខ្នាញ់ដោយអកតេធរឬណាអាទីសេប៉ះណាគេដែលទៅរាប់វាស់អ្នកជេរនឹងយកធ្វើជាចំណែកនៃការស្រង់មតិថាប្រឆាំងទេប្រគុនអើយប្រគុនជ្រាបឲ្យច្បាស់ដល់ហ្នឹងអាហ្នឹងមួយមួយទៀតអ្នកដែលមកជេរហើយនិងអ្នកដែលមកស្ដាប់អ្នកស្ដាប់អត់ជេរចំនួនច្រើនចំណែកអ្នកជេរចំនួនតិចខ្ញុំកណាសន្និដ្ឋានរបៀបអញ្ចឹងណាបន្ទាប់មកទៀតខ្ញុំកណាធ្វើ show តាំងពីមនុស្សនៅ100 200ឡើងដល់មនុស្សរាប់ពាន់ប៉ុសជាង 30,000 បាទរាប់ពាន់រាប់ម៉ឺនហើយ25ប៉ុសហើយមានប៉ុសផ្សាយទៅដល់5ទៅ10លានអ្នកទៀតណាហ្វ្រេសញីវប្រគុណម្ចាស់ទ្រង់ពិចារណាមើលប្រគុណមិនតាស់យកពាក្យអីទៅវងសពថ្ងៃនេះប្រគុណម្ចាស់បើមិនជឿទេប្រគុណម្ចាស់និមន្តទៅស្រុកខ្មែរស្ងាត់ស្ងាត់សួរញោមណាមកហ៊ាននិមន្តមកសង់ដឹងហ៎មកត្រូវចង់មានសង្ឃឹមទេហើយជឿទេថាអាយដាមសំរងស៊ីមកហ្នឹងចាប់លោកហ៊ុនសែនទេវាផែនខ្ញុំជឿទេថារត់បាត់ហើយប្រជាធិបតេយ្យហ្នឹងហូបបានឬក៏ធ្វើឲ្យស្រូវដោះអត់មានក្រាស៊ីសំរងស៊ីរត់អើយច្រើនតោនក្នុងមួយតាណាហើយសួរទៀតសួរថាចូលសាលារៀនកូនកូនចៅចៅទៅរៀនហ៎ម៉េចពេលសង្គ្រាមរៀនបានទេអូសួរទៀតរឿងដីគ្រីតែសួរអ្នករងគ្រោះទេមិនបានរត់សង្គ្រាមញោមអើយបានអីរៀនញោមមានប្លង់រឹងទេអាហ៎តែគុណទៅមុនសួរតែគុណមុនសួរខ្ញុំបកគោណាមិនមែនជំរុញតែគុណនេះប៉ិនកុំឲ្យលោកស្រីនឹងចាក់រុកបានលោកស្រីនឹងតែទៀតចាញ់ពាក្យចាក់រុកមកហើយណាទៀតខាងហ៊ុនសែនសារនឹងអាចចាំមែនហ៊ុនសែនជាបងណាអញ្ចឹងហើយបានជាមានគេហ៊ុនសែនមិនមែនជាប្រជាជននេះគុណចាស់ហ៊ុនសែនជាឯកតៈបុគ្គលតែលោកហ៊ុនសែនជាអ្នកនយោបាយលោកហ៊ុនសែនព្រមទទួលបន្តិចបន្តួចពីចំណុចនេះខ្លោចេនសុកហ៊ុនសែនជាបុគ្គលម្នាក់ឯកតៈបុគ្គលម្នាក់ត្រឹមត្រូវខ្ញុំឯកភាពតែកប់បីខ្លៅឯងពន្យល់ព្រះសង្ឃនឹងឲ្យបានយល់ថាតើហ៊ុនសែនជាណាហ៊ុនសែនតែម្នាក់ក៏ប៉ុន្តែជំនួសមុខឲ្យប្រជាពលរដ្ឋខ្មែរមួយនគរអញ្ចឹងបានដែរថាម៉េចបានន័យថាខ្លាឯងនេះបានត្រូវប្រជាពលរដ្ឋខ្មែរភាកច្រើនលឹះលុបវល់លៀនអ្នកសរសើរខ្លាឯងហើយមិនចឹងប្រិមិត្តពីព្រោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកើតឡើងមកអំពីសញ្ញាឆ្នោតយល់ដែរទេយើងបានលើកហើយថាបុគ្គលអ្នកនយោបាយទាំងឡាយទាំងពួងណាក៏ដោយបើសិនជាគ្មានការគ្រប់គ្រងពីមហាជនច្រើនលុបទេអ្នកនឹងដួលរលំក្នុងរយៈពេលយ៉ាងខ្លីជាទីបំផុតអញ្ចឹងខ្លាឯងបើសិនជាបានបញ្យលចំណុចនេះទៅព្រះសង្ឃអង្គនោះតំណងណាស់ចាំមើលមើលគាត់មានលើកបញ្ហានេះអត់
ថាតើហ៊ុនសែនជានរណាពាក្យសម្ដីខ្ញុំបកគោណាពីព្រោះលោកហ៊ុនសែនយល់ឃើញថាជាប្រយោជន៍នយោបាយអូខេនៅក្នុងការដឹកនាំរាជរដ្ឋាភិបាលទេណាប៉ុន្តែលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមិនមែនជាតំណាងឲ្យប្រជារាស្ត្រថាអូលោកហ៊ុនសែនចូលចិត្តហ្នឹងគឺចូលចិត្តទេបើទាល់តែមានគេចូលចិត្តដតីទៀតឧទាហរណ៍ថាប្រគុណម្ចាស់ត្រូវបានទទួលការតែងតាំងពីព្រះមហាក្សត្រជាព្រះសង្ឃរាជចុះបើមុនទៅវត្តណាស្ងាត់ឈឹងគេមិនមកថ្វាយអង្គមចង់ប្រគុណណាតែងតាំងគុណម្ចាស់ជាព្រះសង្ឃរាជក៏ដោយក៏អត់ប្រជាប្រិយដែរគេស្អប់ហ្នឹងគេមិនចូលចិត្តគាត់ហ្នឹងហើយគាត់ថាចុះគាត់ធ្វើល្អអញ្ចឹងមិនក៏មិនស្រឡាញ់គាត់គាត់ខកអីឲ្យជួយរកមើលហើយអាត្មារកទៅឃើញថាមកពីគាត់នេះយាយណានេះយាយល្អខាងពួកអ្នកតស៊ូនឹងវាតែមានតែធ្វើឲ្យបាក់បែកធ្វើឲ្យអស់កម្លាំងទឹកចិត្តអូបានគេមិនទូចិត្តគាត់ហើយគាត់បង្ហាញនៅការយល់ដឹងនេះមិនមិនអីទេពីព្រោះជាបឋមជនទេណាតែគុនក៏ជាបឋមជនគុនតែទ្រង់សិក្ខាបទទេអូខេប៉ុន្តែគុនប្រើពាក្យមួយម៉ាត់ថាគេអ្នកតស៊ូគេណាលោកស្រីអង្គុយមុខដែលមកចាក់រុកគុនចាស់ហ្នឹងអ្នកតស៊ូហើយមានប្រមាណគ្រាប់ទៅគាត់ទៅលោមឆ្ងាញ់ហើយមានប្រមាណគ្រាប់ទៅអ្នកតស៊ូហ្នឹងបាទព្រះអង្គក៏ឆ្ងាញ់តែបាទលោកសង្ឃនៅស្រុកខ្មែរអត់សូវឆ្ងាញ់ទេឆ្ងាញ់តែមួយចំនួនទេណា70,000អង្គនឹងអត់ឆ្ងាញ់ពីកុសលមិនដែរអ្នកតាំងណាបន្តមកទៀតណាតស៊ូស្អីឥឡូវនេះអាយដំសំរងស៊ីកំពុងលេងស្គីកូនចាស់អាយដំសំរងស៊ីដើរប្រមូលសំសបត300,000កូនចាស់យកបាត់ហើយអាយដំសំស៊ីនិយាយភូតកូនចាស់ឬភូតនោះភូតដែរមេដឹកនាំក្រុមសំរងស៊ីបន្តពីអាយដំសំរងស៊ីគឺសិតតែស៊ីស្រួលដេកស្រួលទាំងអស់កូនចាស់អូខេកូនចាស់ក៏ឆាន់ស្រួលសឹងស្រួលកូនចាស់លោកស្រីដែលមកចាក់រុកនឹងក៏ស៊ីស្រួលដីស្រួលកូនចាស់ដឹងទៀតតស៊ូខ្មោចសេះខ្មោចដំរីអីកូនចាស់អើយតស៊ូខ្មោចសេះខ្មោចដំរីអីបានណោះបានតស៊ូកម្មកោដែលរកការងារធ្វើមិនបានណោះបានតស៊ូអូខេកម្មកោដែលធ្វើការលំបាកណោះបានតស៊ូខ្ញុំប្រកូនណានៅនេះរើសកំប៉ុងនេះអូអ្នករើសកំប៉ុងខំយកពេលយកពលាទៅបដៅកូនធួយឲ្យខំប្រឹងនេះបានតស៊ូប្រកូនម្ចាស់រស់ស្រួលប្រកូនម្ចាស់ឆានស្រួលសឹងស្រួលប្រកូនម្ចាស់មិនឆ្លាតផងតស៊ូអីអានោះដេកស៊ីស្រាប់ប្រកូនម្ចាស់គិតទៅមិនចាញ់ផងណាឲ្យទូមគុំខ្ញុំប្រកូនណានេះធ្វើការ4-10ទៅ7-10ម៉ោងអូខេហើយខំប្រឹងជួយវាតែងតែមានខុសទៀតណាអញ្ចឹងខ្ញុំប្រគុណណាក៏អត់ថាប្រគុណខុសប៉ុន្តែប្រគុណកំពុងតែខ្លាយទៅជាមលប់មួយដែលគេទៅចាក់រុកដោតហើយគេយករឿងប្រសក់ហ្នឹងទៅឲ្យតិគុណវិនិច្ឆ័យវាពិតទៅហើយតាមប្រពៃណីយើងពីដើមមកទៀតណាខ្ញុំកណាក៏កើតតន់អីលោកតាសុងស៊ីវក៏បានទៅសេថាវត្តអារាមហ្នឹងកាលណាមានអធិការត្រូវតែពិតលោកតាប៉ិនលោកតាមានដូចប្រគុណទេណាប្រគុណងិនផេនប្រគុណគង់នៅសុខផាំងប្រគុណអត់ដឹងរឿង5-10លានអ្នកនៅសុខខ្មែរទេណាលោកតាគ្រូសុខាពីដើមអ្នកសុខអ្នកភូមិមានអធិការមកពិតលោកតាពីព្រោះលោកតាលោកនៅនឹងជាប់ភូមិអូខេប
ប្រគុណម្ចាស់ងិនហេនគង់ឆ្ងាយពីភូមិរាប់ពាន់គីឡូរាប់ម៉ឺនគីឡូទៀតនេះទោះមិនដល់ណាប្រអងប្រអងអត់យល់ទេខ្ញុំបកូនណាសំប្រទានទៅប្រអងអត់យល់ទេគុណម្ចាស់ប្រអងកំពុងខ្លាចតែជាបុគ្គលដែលគេយករឿងប្រសក់មកចាក់រុកអញ្ចឹងណាទៀតណាដូច្នេះហើយសូមទូលប្រគេនប្រគុណម្ចាស់ជាទីគោរពក្រុមសង្ឃរង្ស៊ីអត់មានតស៊ូអីទេ Yes ពាក្យមួយម៉ាត់ស្រួលបំផុតក៏ហក់ពូតពោតចាក់ដោតតែប៉ុណ្្នឹងទេដល់តែប្រមូលលុយត្រូវបើមិនទូទៅគាត់ទេអានឹងឬអ្នកអាត្មាមើលទៅឃើញអញ្ចឹងហើយគាត់មានភាសាគាត់ថាគាត់បំរៀនមនុស្សឲ្យដើរទៅត្រូវល្អឲ្យត្រូវផ្លូវសុខសบายសំងចម្រើនខ្ញុំណាគាត់និយាយអញ្ចឹងហ៎គឺការពិតទេខំប្រឹងចែកជូនញាតិមិត្តដើម្បីឈ្មោះទៅរកការសុខសាន្តដែលខ្ញុំកណាបានប្រាប់ថាអ្វីយើងប្រាថ្នានិងអ្វីយើងមានវាអត់ស្មើគ្នាទេឥឡូវទូលសួរព្រះអង្គវិញព្រះអង្គស្គាល់សេចក្តីសុខទុក្ខនៅស្រុកខ្មែរច្បាស់ទេអត់ព្រះអង្គអត់ស្គាល់ទេព្រោះបាទព្រះអង្គចង្ហាន់ពេញចង្ហាន់ក្តៅស្បង់ព្រះអង្គមានកម្ដៅមានតិចមានគាត់មានគុណមុតបងទៅមើលពីកសាមណែនៅស្រុកខ្មែរមកបង25ឆ្នាំដែលស្រុកយើងបើកនេះតែគុណម្ចាស់បានធ្វើអ្វីខ្លះចំពោះសហគមន៍សង់ខ្មែរនៅស្រុកខ្មែរអត់ទេមិនចាព្រះអង្គទៅសេសភៅបានខ្លះតែសភៅព្រះអង្គក៏អត់ទៅបោះនៅស្រុកខ្មែរបានច្រើនដែរខ្ញុំកណាទៅត្រៃរត់ទៅអ៊ីតារូសភៅព្រះអង្គព្រោះខ្ញុំកណាចូលចិត្តព្រះអង្គណាស់ចូលចិត្តព្រះអង្គចូលចិត្តព្រះអង្គឡុងមានចូលចិត្តចូលចិត្តព្រះអង្គអ៊ុងមានចូលចិត្តព្រះអង្គហុកសវណ្ណចូលចិត្តព្រះអង្គដតីតីចូលចិត្តព្រះអង្គរុយយុទ្ធអីមហាថែអស់ហ្នឹងហើយមានភិក្ខុមួយម្នាក់ពីរនាក់ព្រះអង្គខ្ញុំកូនណាក៏អត់ទទួលដែរប៉ុន្តែព្រះអង្គមានយកចិត្តទុកដាក់នឹងជីវភាពនៅក្នុងសពឯងព្រះអង្គឆ្វេងយល់ទេព្រះតេជគុណកិនភ័យព្រះអង្គអត់យល់ទេឥឡូវព្រះអង្គជារាហើយព្រះអង្គក៏រឹតតែនិមន្តមិនបានឆ្ងាយអញ្ចឹងព្រះអង្គស្ដាប់អីបារាំងអង់ទែណាសិនណាល អាស៊ីសេរី VOA អូខេហើយនឹងនៅក្នុង Facebook បើគេចុចឲ្យព្រះអង្គទៅខាងក្រុមរាំងស៊ីព្រះអង្គឃើញតែក្រុមរាំងស៊ីទេហើយព្រះអង្គដឹងនេះបារាំងអន្តរជាតិនៅមាននិយាយកាន់ជើងខាងលោកហ៊ុនសែនខ្លះតែបើ VOA ជាមួយនឹងអាស៊ីសេរីវិញគឺផ្កាប់ទៅខាងអៃដមសំរាំងស៊ីដូច្នេះហើយនៅក្នុងសមូហដ្ឋាននៃការពិចារណាព្រះអង្គអត់គ្រប់បច្ច័យទេតោះនឹងជាចំណុចមួយណាហើយខ្ញុំកណាទូលម្ដងទៀតថាខ្ញុំកណាអត់អភិក្រិតទេទៀតអើយខ្ញុំកណាទទួលព្រះអង្គមានប្រតិលៈអូខេកណាទទួលតែរឿងពិតគឺពិតព្រះអង្គមានបានតែគិតអីពីស្រុកខ្មែរទេពីមុនព្រះអង្គទ្រង់ដូចជាធ្លាប់តាក់ទងរឿងធ្វើការកសាងពុទ្ធមណ្ឌលអីឥឡូវដួលអស់ហើយហើយខ្ញុំកណាអត់គ្រប់គ្រងការកសាងពុទ្ធមណ្ឌលមកពីអីតែកសាងអីរឿងពុទ្ធមណ្ឌលបានប្រយោជន៍អីកសាងការចេះដឹងរបស់ភិក្ខុសាមណេរណាឲ្យភិក្ខុសាមណេរនៃសហគមន៍ពុទ្ធសាសនាប្រទេសកម្ពុជាចម្រើន
ស្ដាប់ចែនសុខបណ្ដៅព្រះសង្ឃបន្តិចមើលវាមិនខាតទេគាត់ជាមណ្ឌលទេសចរណោះទេសចរពុទ្ធសាសនាមួយវាបានផលតិចឥឡូវប្រគុណម្ចាស់ក៏ដួលលំអស់ហើយដែលគុណហុកសវណ្ណក៏ដួលដែលគុណដីដីក៏ដួលណាព្រះអង្គយោហុតបានមុនទៅស្រុកខ្មែរធ្វើកិច្ចការមួយចំនួនឥឡូវលោកក៏ជារាលោកក៏មុនមកវិញរីឯព្រះមហាថៃនៅក្រៅស្រុកមានតែគុណអង្គមានអីលោកខំប្រឹងរៀបចំអីសពគ្រប់ដល់ដល់លោកសកុតទៅអត់វាតិចទេអូខេតិចអញ្ចឹងបើព្រះអង្គអត់យល់ព្រះអង្គអត់អាចយល់ពីការឈឺចាប់របស់ប្រជាជនខ្មែរទេមិនមែនការឈឺចាប់ដោយឯកឧត្តមសំរងស៊ីគាត់និយាយទេគឺការឈឺចាប់ដែលតាក់ទងនឹងឆ្នាំងបាយចតុបច្ច័យទេចឹងលោកអ្នកប្រុសស្រីនេះគឺជាភាគទី2នៃវីដេអូខមមិនតារីរបស់ខ្ញុំបាទសុកសុគន្ធខ្ញុំបាទសូមបញ្ចប់ប៉ុណ្ណេះតទៅភាគទី3អឺសុំសួរប្រិយមិត្តតិចចង់ស្ដាប់ក្លៅចែមសុកនេះនៅភាគទី3ដែរទេណាចង់ស្ដាប់ក្លើចែមសុកនេះនៅភាគទី3ដែរទេបើសិនជាចង់ស្ដាប់ណាខ្ញុំនឹងផ្សាយជូននៅភាគទី3ពីព្រោះគាត់មានដល់ទៅ4ភាគឯណោះចង់ដឹងកម្រិតយល់ដឹងរបស់ចែមសុកឆ្លើយតបទៅជាមួយនឹងព្រះសង្ឃដែលមាននិន្នាការនយោបាយខាងសំរងស៊ីដែរឬទេបើចង់ស្ដាប់ខ្ញុំនឹងចាក់ឲ្យស្ដាប់ភាគទី3ទៀតចង់ស្ដាប់ណាអូមើលទៅភាគច្រើនចង់ស្ដាប់ខ្ញុំខ្លាចក្រែងលោប្រិយមិត្តគិតថាវាមានការធុញទ្រាន់តាមការពិតថ្ងៃនេះខ្ញុំមានប្រធានបទច្រើនណាស់ច្រើនណាស់ក៏ប៉ុន្តែដោយយល់ឃើញថាចេនសុកនិយាយដោយស្មោះត្រង់យប់មិញនេះកណ្ដាលអាត្រៀតម៉ោង 2:32 នាទីកណ្ដាលអាត្រៀតខ្ញុំបាទក៏ឃើញការគេសម្ភាសហ្នឹងគេសម្ភាសជាមួយព្រះសង្ឃហ្នឹងគេផុសឡើងមកពីសព្វរាំងមកខ្ញុំក៏បានបោះជូនទៅជាមសុកហើយខ្ញុំក៏បានប្រាប់គាត់ថាជាមសុកឯងក៏បីឆ្លើយតបទៅឥឡូវនេះគេវាយត្រង់ទៅចំពោះជាមសុកឯងហើយហើយអ្នកវាយនោះមិនមែនសាមញ្ញទេគឺបច្ចៅគេហៅថាបច្ចៅអធិការវត្តហើយនឹងមានវ័យចំណាស់ទៅទៀតហើយជាមសុកគាត់ក៏ថាអឺអរគុណយប់មិញណាខ្ញុំម៉ោង 2:32 នាទីខ្ញុំរុញខ្វោកយកទៅឲ្យគាត់អាយយើងម៉ោង 2:32 នាទីកណ្ដាលអាទិត្យស្រុកខ្មែរគេនៅនោះកណ្ដាលថ្ងៃត្រង់អឺថ្ងៃហ្នឹងប៉ុន្តែអាមេរិកហើយយើងទៅពេលវេលាខុសគ្នាហើយបានឃើញចែមស្រុកគាត់ក៏ចេញប្រតិកម្ម4ភាគបាទឥឡូវបើចង់ស្ដាប់សូមស្ដាប់ណាអឺខ្ញុំបកគូនណាទី3ទៀតក្មេងឲ្យខំរៀនពេលព្រោះយ៉ាងម៉េចបានឲ្យខំរៀនបាក់ខំសិក្សាមកដល់ជំនាន់ទី3យើងរៀនវិជ្ជា8ប្រការចាំមើលវិជ្ជាគុណចែមសុខវាកម្រិតណាតើបចូលឧត្តម
សិក្សាឈានដំបូងយើងចេះវិភាគទស្សនវិជ្ជាទោះបីនៅក្នុងមជ្ឈមសិក្សាភាគខាងចុងគេឲ្យរៀនទស្សនវិជ្ជាប៉ុន្តែកូនសិស្សមិនទាន់ចេះវិភាគទស្សនវិជ្ជាទេទោះអត់តែចូលឧត្តមសិក្សាសិនពលគឺបានបញ្ចប់យ៉ាងហោចណាស់ណាយ៉ាងហោចណាស់អ្នកសិក្សាត្រូវបញ្ចប់វិជ្ជា8ប្រការភាគទី1សិនគឺចប់កលេសបានអាចចាប់ផ្ដើមរៀនសអស្អាតស្អីស្អីលើលើទស្សនវិជ្ជាបានមានន័យថាចប់កលេសហ្នឹងនៅស្រុកខ្មែរបានចូលលីសេបានរៀនចាប់បានរៀនធំហើយតាមបីឲ្យជំនាញជនខ្មែរប្រុសស្រីដែលជាក្មេងៗនោះបានយល់ដឹងហើយកុំឲ្យច្រឡំនយោបាយឲ្យគេអូសទាញបានវាទាល់តែបបួលក្មេងឲ្យរៀនមិនមែនឲ្យបំភ្លេចនយោបាយទេប៉ុន្តែឲ្យរៀនដើម្បីយកចំណេះដឹងមូលដ្ឋានទាំង7យ៉ាងហ្នឹងបានចេះវិភាគមើលតែប្រគុណម្ចាស់នេះបួសយូរឆ្នាំវិភាគមិនចាញ់ផងនោះពីព្រោះអីឲ្យតែរៀនធေါ်នោះមានបានដើរហើតាមភូមិតាមឋានកលេចមើលតាំងពីប្រគុណអាចកលេចមើលតាំងពីស្អីស្អីដូចខ្ញុំប្រគុណណាស់ណាព្រះអង្គរៀនតែព្រះអង្គចូលទៅខាងគុណធរៈព្រះអង្គចូលតាមកម្មវិបស្សនាធរៈព្រះអង្គនៅក្នុងបព្វជិតភាពព្រះអង្គមានណាព្រះអង្គដាច់ឆ្ងាយចេញពីចតុបច្ច័យនៃមហាជននៃពួកប្រសក់ហើយព្រះអង្គមានដឹងឯណាព្រះអង្គដឹងតែចតុបច្ច័យរបស់ព្រះអង្គមានបាទ1មានចៃវរមានកតសេនាសេនៈមានពហិរថ្វាយគំព្រះប៉ុណ្ណោះហើយនឹងសភុធរព្រះអង្គមានបានធ្វើអីអញ្ចឹងខ្ញុំគិតណាដូចទូលព្រះអង្គអញ្ចឹងក្មេងចង់ឲ្យរៀនសិនមិនដែលក្មេងណាអត់រៀនមកលូកលាន់នយោបាយកើតទេអូខេសម័យខ្ញុំកណាណាគេអូសទៅវាយចិនណាកុំនេះបំផុសបំផុលឲ្យទៅវាយចិនឲ្យស្អប់អ្នកជំនួញឲ្យស្អប់អ្នកមានអីអីដោយសារអីដោយសាររៀនមិនចេះហើយឆាប់ចូលធ្វើនយោបាយប្រឡងសតិវិការអេទីតព្រមៀជាប់គិតថាខ្លួននឹងចេះបលោកក្នុងនយោបាយបានជាប្រទេសអលុំម្លាយអញ្ចឹងការដែលឲ្យក្មេងរៀននឹងគឺជាបំណងល្អទៀតតារោស៊ីធ្វើការខំរោស៊ីធ្វើការទៅអត់ណាតែគិតរឿងស្រុកទេឆ្លោះគ្នាអីចឹងណាឆ្លោះគ្នាអញ្ចឹងអត់កើតទេគេថាអត់កើតទេបែបទេមនុស្សដែលជាអាជីវករពាណិជ្ជករអ្នកលក់ដូរកបិកបុករហូតដល់អ្នកលក់ដូរធំបើស្គាល់សាជីវកម្មរបស់ខ្លួនពាណិជ្ជកម្មរបស់ខ្លួនចំនួនរបស់ខ្លួនពេលនោះហើយស្គាល់នយោបាយជាតិឥឡូវខ្ញុំបកគោណាប្រកេនឧទាហរណ៍ខ្ញុំបកគោណាលក់ដូរនៅស្រុកអាមេរិកនេះណាលុយចាញ់ចូលលក់ដូរអល់បិតរហូត24ម៉ោងនេះខ្ញុំបកគោណាស្គាល់សេដ្ឋកិច្ចប្រទេសនៅក្នុងសេដ្ឋកិច្ចមីក្រូគេហៅថាសេដ្ឋកិច្ចលំអិតឬក៏សេដ្ឋកិច្ចជើងក្រាស់អ្នកនយោបាយធំគេប្រើទិន្នន័យសេដ្ឋកិច្ចម៉ាក្រូគេហៅថាអភិសេដ្ឋកិច្ចឬសេដ្ឋកិច្ចមើលពីលើតែសេដ្ឋកិច្ចដែលបានយកទៅជាទិន្នន័យសម្រាប់បង្កើតបានសេដ្ឋកិច្ចម៉ាក្រូគឺបានមកពីទិន្នន័យនៃសេដ្ឋកិច្ចមីក្រូអ្នកណាអ្នកផ្ដល់ទិន្នន័យហ្នឹងនេះអាម៉ាស៊ីនគិតលុយខ្ញុំកូនណានេះតំណែងខ្ញុំបកូនណានេះថ្លៃចាយវាខ្ញុំបកូនណានេះពន្ធដារខ្ញុំបកូនណានេះប្រាក់ខែដែលខ្ញុំបកូនណាបើកឲ្យអ្នកធ្វើការនេះ
ាคล้ายទៅជាទិន្នន័យមៃក្រូសេដ្ឋកិច្ចបានគេយកទៅចងក្រងជាម៉ាក្រូសេដ្ឋកិច្ចគេប្រមាណមើលបានប្រគុណម្ចាស់ច្រឡំថាអ្នករស់ស៊ីធ្វើការសាជីវករសាជីវកម្មពាណិជ្ជករពាណិជ្ជកម្មណាអ្នកចំនួនជួយប្រែសពសារពើប្រគុណម្ចាស់យល់ថាគេនឹងជាមនុស្សអាត្មានិយមកេងប្រវញ្ញអីចឹងពីព្រោះប្រគុណម្ចាស់រៀនធម៌ពីបុរាណមិនទូលាយពួកអ្នកគេធ្វើការរស់ស៊ីតាមការពិតចំណុចនេះជែមសុកគាត់ធ្លាប់តែងតែពោលដាស់តឿនក្រើនរំលឹកដល់កូនខ្មែរឲ្យប្រឹងរៀនសូត្រឲ្យប្រឹងរកស៊ីឲ្យប្រឹងឡើងមិនមែនបានតែក្តីថាចែនសុកនឹងមិនឲ្យប្រជាពលរដ្ឋខ្មែរមិនខ្វល់មិនរវល់រឿងនយោបាយមិនមែនទេដឹកគុណខ្ញុំសុំខ្លែមបន្តិចជួយមតិខ្លះអង្គប្រុសប្រាយរបស់យើងក៏តែងតែមានពូលជារឿយៗដែរថាសុំឲ្យបងប្អូនជាពិសេសចំពោះបងប្អូនប្រជាពលរដ្ឋខ្មែរដែលធ្លាប់លងជឿតាមអាមសៀសំរងស៊ីខ្ញុំអត់ប្រដៅទេពួកខ្មែរយើងដែលនៅក្រៅប្រទេសគេដេកស៊ីស្រួលគេដេកស៊ីស្រាប់នៅឯសហរដ្ឋអាមេរិកឬមួយក៏នៅអឺរ៉ុបអូស្ត្រាលីជាដើមលាក់និងលាក់ខ្ញុំគ្មានពេលទៅប្រដៅពួកនោះទេពួកនោះបានបិទសាប៊ូរត់ចោលប្រទេសជាតិនេះទៅហើយទី1ទី2ពួកនោះគ្មានសិទ្ធិបោះឆ្នោតនេះមិនមែនតែគាត់គ្មានសិទ្ធិទេគាត់អត់ដែលមកបោះគាត់អត់មានឱកាសមកបោះទេគាត់មិនដែលជិះយន្តហោះពីស្រុកប្រាំងមកបោះឆ្នោតស្រុកខ្មែរក៏អត់ដែរអញ្ចឹងរឿងសំខាន់គឺបងប្អូនខ្មែរយើងនៅក្នុងស្រុកខ្ញុំថាកុំទៅជឿអាសម្ដីអាមសៀសំរាំងស៊ីអីនាំគ្នាប្រឹងរស់ស៊ីពេលណាប្រជាពលរដ្ឋខ្មែរយើងម្នាក់ប្រឹងរកស៊ីធ្វើឲ្យសេដ្ឋកិច្ចគ្រួសាររបស់យើងនីមួយនីមួយអាចរស់នៅបានដោយល្អប្រសើរហើយអានដឹងហើយគេហៅថាបងប្អូនបានធ្វើនយោបាយរួចជាស្រេចណែបងប្អូនយល់ទេពាក្យថានយោបាយនេះមិនមែនទាល់តែនាំគ្នាទៅហែធ្វើបាតកម្មបានហៅថាអ្នកធ្វើនយោបាយទេពួកអ្នកល្ងងណាស់គ្រាន់តែធ្វើឲ្យខ្លួនយើងនេះមានលុយចាយមានប្រភពចំណូលត្រឹមត្រូវរស់នៅសំស្របមានទូរស័ព្ទប្រើលេង Facebook នឹងគេមានបាយទឹកហូប3ពេលមានអគ្គិសនីប្រើមានទាំងហាលឬក៏ម៉ាស៊ីនត្រជាក់ប្រើមានឡានមានម៉ូតូជិះអានឹងបានន័យថាបងប្អូនបានកំពុងតែប្រឡូកនៅក្នុងឆាកនយោបាយគឺនយោបាយសេដ្ឋកិច្ចណែ
វាមិនអាចរត់មួយស្គមស្កើងឡើងបានដោយគ្មានប្រជាពលរដ្ឋចូលរួមវាអត់ទេអញ្ចឹងអ្វីដែលចេមសុខគាត់ខំប្រឹងរួមទាំងខ្ញុំបាទផងប្រឹងព្យាយាមជម្រាបបងប្អូនថាកុំចាញ់បោកសំរងស៊ីកុំយកពេលវេលាទៅជជែករឿងនយោបាយរបស់សំរងស៊ីអត់ប្រយោជន៍ទេយកឱកាសទំនេររបស់ខ្លួននេះមកជជែកគ្នាថាតើយើងចិញ្ចឹមមាន់ធ្វើយ៉ាងម៉េចដើម្បីឲ្យចំណេញយើងធ្វើស្រែយើងធ្វើចំការធ្វើម៉េចដើម្បីឲ្យបានចំណេញលុយយើងទៅធ្វើការនៅរោងចក្រយើងត្រូវចេះធ្វើម៉េចដើម្បីឲ្យថកែដំឡើងឋានៈយើងដំឡើងប្រាក់ខែឲ្យយើងអានឹងគេហៅថាកំពុងតែបានចូលរួមធ្វើនយោបាយរួចបាត់ទៅហើយមែនដែរទេខ្ញុំយល់ថាអញ្ចឹងមិនដឹងជាប្រិយមិត្តគិតយ៉ាងណាទេឱកាសនេះគឺជាឱកាសមាសឱកាសពេជ្ររបស់យើងកំរខ្ញុំរស់មួយជីវិតរបស់ខ្ញុំមកហើយអាយុជាង60ឆ្នាំដែរយុវវ័យរបស់ខ្ញុំមួយទាំងមូលនិងមជ្ឈមវ័យរបស់ខ្ញុំមួយទាំងមូលត្រូវបានធ្លាក់ទៅក្នុងនរកអវិជ័យនៃភ្លើងសង្គ្រាមទោះជាខ្ញុំឆ្លាតយ៉ាងម៉េចក៏ខ្ញុំមិនអាចរស់បានស្រួលដែរយើងមករស់នៅប្រហែលរាល់ថ្ងៃនេះកប់បីតែយើងសบายចិត្តនាំគ្នាប្រកបមុខរបរទៅធ្វើការងារទៅអាម៉េចបានជាចេមសុកបង្រៀនមនុស្សឲ្យចេះឲ្យឆ្លាតឲ្យរៀនសូត្រវាទៅជាថាចេមសុកនឹងជាអ្នករៀបរៀងមិនឲ្យប្រជាពលរដ្ឋខ្មែរធ្វើនយោបាយអញ្ចឹងហើយគេហៅថានយោបាយបើខ្លួនឯងគិតតបើកភ្នែកឡើងមិនទាន់បានស្អីផងសវឹងងប់ដួលខ្ពស់នៅមុខផ្ទះបាត់ទៅហើយហើយឯងមកចង់ផ្លាស់ប្ដូររបបនេះយ៉ាងម៉េចគេនាំគ្នាទៅធ្វើការលាន់ឯងអង្គុយលេខបៀលេខលបែងជុលមន់ជុលទទាតិចទៀតនឹងមាននឹងមានវគ្គណាមានវគ្គចម្រៀងទទាយំឆ្លងបាត់ថ្មីមួយរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលច្រៀងដល់ខ្ញុំបាទខណ្ឌសវណ្ណតែលើស្ដាប់ចេមសុកបន្តខ្ញុំឃើញហើយចេមសុកឡាយខ្ញុំចង់កាច់ឡាយរបស់ចេមសុកមកទៀតក៏បានដែរថ្ងៃនេះមិនបាច់ធ្វើអីក៏បានដែរណាឥឡូវស្ដាប់ចេមសុកបន្តនៃវគ្គទី3យើងត្រូវបបួលគេឲ្យខំពីព្រោះពេលគេខំគេដឹងសពដឹងគ្រប់មន្ត្រីសុំប៉ាន់យ៉ាងម៉េចពុកអលួយយ៉ាងម៉េចទីផ្សារចែកចាយយ៉ាងម៉េចផលិតផលយ៉ាងម៉េចគុណភាពយ៉ាងម៉េចចំណេញចំណូលយ៉ាងម៉េចត្រូវចាយទឹកចាយភ្លើងចាយទីកន្លែងចាយលើសេវាកម្មចាយលើពលកម្មចាយលើអ្នកធ្វើការយ៉ាងម៉េចបងពុនបងដាយ៉ាងម៉េចបើសិនជាស្រុកវាមិនល្អសាជីវករពាណិជ្ជករអ្នកចំនួននេះហើយគេដឹងច្បាស់ដឹងច្បាស់ភ្លាមពីពួកគេជាអ្នករកស៊ីចាក់ខាតចំណេញប្រគុណម្ចាស់មួយថ្ងៃមួយថ្ងៃឆាន់ជាងហាន់មានដែលគិតថាតើអង្គមកក្របដែលបង្កើតបាយមកឲ្យប្រគុណឆាន់ហ្នឹង
ពេលណាកសិករពិបាកពេលណាកសិករសบายទេប្រគុណម្ចាស់មានបានចាប់អារម្មណ៍សភៅដែលគុណចាស់ដាក់នៅក្រោយខ្នងគុណចាស់ហ្នឹងណាប្រគុណចាស់អត់មានបានទៅរលុយយកមកទិញសភៅហ្នឹងទេសភៅហ្នឹងគុណចាស់បានមកដោយសារបច្ច័យទេដូច្នេះហើយកាលណារបស់ណាដែលវាមិនចាញ់ពីកប៉ៅគុណម្ចាស់ចាញ់ពីថងយាមគុណម្ចាស់អត់ឈឺទេទៀតអត់ឈឺទេបុគ្គលទាំងឡាយណាក៏ដោយចង់រៀនយកថ្នាក់មហាបណ្ឌិតប៉ុណ្ណាក៏ដោយបើវាមិនចាញ់ពីកាយរបស់យើងទេអត់ឈឺទេទៀតអត់យល់ពីលំបាកទេណាសុខវេទនាទុក្ខវេទនានឹងដឹងបានជាការវិភាគអីគុណចាស់សុខធម៌តែងទេសនាឲ្យបានប៉ុន្តែឲ្យគុណចាស់យល់អំពីសុខវេទនាទុក្ខវេទនានឹងគុណចាស់អត់យល់ទេព្រោះគុណចាស់ជាគាត់ជាអ្នកបួសបញ្ចេញទ្រឹស្ដីវាទាល់តែចេញពីកប៉ៅអញ្ចឹងអ្នកចំនួនហ្នឹងខ្ញុំបកូនណាថាឲ្យគេខំប្រងោស៊ីទីហ្នឹងជាតនិកជាងអល់អំពីការលំបាកហើយនយោបាយសកទេវតាហ្នឹងមែននយោបាយហ្នឹងអត់តកតងនឹងចំនួនទេណាបារោស៊ី20 30 40ហ្នឹងយើងបានមែនស្ថិតណាយើងថាយើងរៀនហើយយើងធ្វើការហើយប៉ិន20 30ឆ្នាំហ្នឹងយើងឃើញវាលំបាកខុសឈួនមួយច្រើនណាបានយើងនិយាយក៏ថាឲ្យនិយាយសម្រងសម្រួលជាមួយនឹងសម្ដេចហ៊ុនសែនទៅធ្វើជាមួយសម្ដេចទៅទៅឆ្លោះគ្នាធ្វើអីយើងអត់ចង់ឆ្លោះទេយើងចង់សម្រងសម្រួលសូមអរគុណទៀនយើងអត់ចង់ឆ្លោះទេមិនចង់ឆ្លោះទេតែឯដំសំរងស៊ីក៏ចង់ឆ្លោះឯដំសំរងស៊ីក៏ចង់ឆ្លោះដឹកគុណអត់ចង់ឆ្លោះទេកញ្ញាឆ្នាំ2017មកដល់ឥឡូវអៃដាមសំស៊ីចង់តែឆ្លោះទេពីព្រោះអៃដាមសំស៊ីគាត់អាត្មានិយមគាត់ចង់ឲ្យខ្លួនគាត់ចូលកញ្ចប់ពីព្រោះគាត់ទាស់គ្នាជាមួយលោកកឹមសុខាគុណចាស់អត់យល់សាច់រឿងនយោបាយនឹងទេព្រោះគុណចាស់អត់ស្គាល់អំពីអត់ស្គាល់អត់បានដឹងអំពីឫសកៅនៃបញ្ហាគុណចាស់យល់ឃើញថាលោកសំរងស៊ីនឹងកំពុងតែខំប្រឹងធ្វើយ៉ាងម៉េចឲ្យលោកកឹមសខានឹងរួចទោសហ៎អត់ផ្លូវទេគុណចាស់តោះជួយแชร์ម្នាក់គេកំពុងតែបំផ្លាញម្ដងទៀតប្រិមិត្តតោះដើម្បីយកធ្វើទូឯងក្នុងនយោបាយពួកគេដឹងថាវេទិកានយោបាយដើម្បីចំណេញនយោបាយផ្ទាល់ខ្លួនគេគឺគេចង់ឲ្យលោកហ៊ុនសែនហ្នឹងប្រស្រ័យតាក់ទងនយោបាយតែជាមួយបុគ្គលម្នាក់គេអត់ចង់ឲ្យមានពីរនាក់ទេគុណចាស់អត់យល់រឿងហ្នឹងបានគុណចាស់ហាំងមិនចង់ឆ្លោះប្រគុណម្ចាស់មិនចង់ឆ្លោះគឺជាសធាទានរបស់គុណចាស់ហើយប៉ុន្តែអ្នកនយោបាយដោយអាយដាមសំរងស៊ីមិនមែនទេហើយលោកស្រីមកសុភីនឹងយល់ទេណាដែលលោកស្រីខំប្រឹងចាក់រកដោតនេះលោកស្រីយល់ទេលោកស្រីសួរខ្លួនឯងមកតើលោកស្រីបានគិតដូចខ្ញុំទេគិតឆ្នាំងបាយគិតចាក់តុបច្ច័យរបស់ប្រជាជនទេឬលោកស្រីយល់ថាអឺលៀងដាក់តេព្រេតេនេះតេលោដេតាអឺឌីម៉ុងក្រាស៊ីខ្ញុំប្រាប់តើលោកស្រីខ្ញុំជឿថាលោកស្រីមិនមែនជាផលិតករលោកស្រីអត់បានកសាងរបស់ហ្នឹងទេលោកស្រីគាត់មកដល់ផឹកទឹកកាយដៃប្រាំងទេផឹកទឹកកាយដៃលោកស្រីអត់ដឹងថាប្រាំងជីកដងជាមើប៉ុណ្ណាតាំងពីសម័យ revolution នេះលោកស្រីមិនទាំងយល់ផងថាសែងគៀមរីពុយប្លិកនេះវាមិនបានវាទៅសែងគៀមរីពុយប្លិកពីពួកគេធ្វើខុសច្រើនដងណាស់តម្រុំគេបានសែងគៀមរីពុយប្លិកលោកស្រីគាត់តែចេះផឹកទឹកកាយដៃប្រាំងឯងហើយលោកស្រីចង់យកអាទឹកដំណក់ទឹកដែលលោកស្រីផឹកពីគេហ្នឹងទៅប្រាប់ខ្មែរទៅឲ្យធ្វើឲ្យដូចលោកស្រីអានឹងហើយលោកស្រីយល់ខុសទេណា30 40ឆ្នាំហើយប៉ុនហ៊ុនសែនគាត់មិនដែលសម្ដងសម្ដួលអីប
ទៅតាមបំណងយើងចង់បានចង់បានទេគឺថាប្រធានទៅតាមគំនិតគាត់តាមកលការប្រកបណាយកមើលមើលរឿងមើលតាំងពីគាត់ចូលមកកាន់30 40ឆ្នាំហ្នឹងណាគេណាបងគំថាតែពួកដាក់ខាងក្រៅសូម្បីតែពួកគ្នាគាត់ហ្នឹងគាត់មិនព្រមធ្វើតាមតាមដំណាបងគេណាគាត់ធ្វើតាមគាត់រហូតមានការពិតច្រើនទេម្ចាស់បើសិនណាជាបុគ្គលជាមេដឹកនាំដោយហ៊ុនសែនហ្នឹងណាដោយខ្ញុំបកោណាលើកឧទាហរណ៍ក្នុង live show អញ្ចឹងបើយើងមានផ្ទះមួយឬក៏តែគុនមានកុដិមួយឬក៏សាងវត្តមួយហើយតែគុនព្រលឹមឡើងគុនឆាន់ទឹកអាឆាន់ចង្ហាន់ព្រឹកហើយតែគុនឈរនៅខ្លោងទ្វារវត្តតែគុនហើយបក់ដៃហៅបរាំងទាំងអស់អាព្រិចទាំងអស់ពួកអីអីដែលដើរកាត់ទាំងខ្មែរទាំងអីហ្នឹងបក់ដៃហៅញោមអើយចូលមកវត្តខ្ញុំទៅអាត្មាទៅមើលទៅពេញចិត្តអីប្រាប់អាត្មាអាត្មាកែចង់បញ្ចប់វត្តតែគុនខ្លាយទៅជាកន្លែងកំណោសម្រាប់អញ្ចឹងក្នុងគណៈជាអ្នកដឹកនាំប្រទេសមួយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមិនមែនចេះតែទទួលតាមចំណងរបស់ខ្លួនទេមិនមែនទទួលតាមចំណងរបស់មហាជនបានទាំងអស់ទេសូម្បីតែលោកនាយករដ្ឋអតីតនាយករដ្ឋមន្ត្រីតូនីប្លែក៏និយាយដែរគាត់ថាគេមិនអាចផ្ដល់នៅអ្វីដែលមហាជនចង់បានទាំងអស់បានទេគេត្រូវបង្កើតនៅនយោបាយហើយនយោបាយនឹងអាស្រ័យទៅលើគោលនយោបាយនិងកលញ្ញតានៃការអនុវត្តនយោបាយឥឡូវព្រះអង្គពិចារណាឡើងវិញថាមនុស្សដូចអាយដាំសំរងស៊ីចង់បានអីចង់បានអីគាត់ចង់បានតែប្រយោជន៍ផ្ទាល់ខ្លួនគាត់ទេអូត្រង់ដូច្នេះបើប្រយោជន៍ផ្ទាល់ខ្លួនរបស់ទេត្រង់បកគាត់ទេលោកហ៊ុនសែនដែលគាត់ម្ចាស់ដឹងក្នុងមួយថ្ងៃលោកហ៊ុនសែនទទួលសំណូមពរចូលមកក្នុងការយ៉ាងឲ្យគាត់ប្រមាណនេះគោឬអាចភេយសំណូមពរទាំងអស់ហ្នឹងភាកច្រើនមិនមែនសម្រាប់បម្រើជាតិសំរងស៊ីឯណាដែលចេះគិតផលប្រយោជន៍ប្រទេសជាតិគ្មានទេកុំយល់ច្រឡំណាប្រិយមិត្តអត់មានមែនរូបភាពដែលសំរងស៊ីបានធ្វើឲ្យយើងមើលឃើញគ្រប់គ្នាគ្មានអ្វីក្រៅពីយកលុយក្នុងស្រោមសម្បត្តិដាក់ក្នុងហោប៉ៅអាវរបស់គាត់វារឿងតែប៉ុណ្្នឹងហេតុអីបានជាបងប្អូនគិតមិនយល់ខ្ញុំឆ្ងល់ថាបងប្អូននៅក្រៅប្រទេសទៅចោះគេសុខចិត្តបរិច្ចាគលុយឲ្យទៅអាមសៀសំរងស៊ីដើម្បីសង្ឃឹមថានឹងបានតំណែងនៅក្នុងជួររដ្ឋាភិបាលអានឹងឲ្យវាទៅតាមតម៉ែវាទៅតែអាបងប្អូនយើងដែលនៅក្នុងស្រុកនេះតើបងប្អូនមានក្របភ្នែកមើលឃើញដែរទេជាសុខគាត់លើកនេះគឺយើងអង្គប្រកបាច់នេះលើកយូរឆ្នាំមកហើយថាមនុស្សសំរងស៊ីនេះគឺជាអ្នកយកនយោបាយទៅធ្វើអាជីវកម្មអង្គប្រកបាច់របស់យើងបានប្រើពាក្យថាតុងទីននយោបាយសំរងស៊ីយកនយោបាយមកធ្វើជាតុងទីនមិនដឹងជាបងប្អូនស្គាល់ធ្លាប់លេងល្បែងតុងទីនដែរអត់
ង់ទីននយោបាយរបស់សំរងស៊ីនេះវាមានលក្ខខណ្ឌមួយគឺមេប្រមូលលុយទាំងអស់ឯកូនកូនគ្មានសិទ្ធដេញយកក្បាលតង់ទីននោះឡើយមែនដែរទេចំណុចនេះយល់អត់ម្ដងទៀតលបែងតង់ទីននយោបាយរបស់សំរងស៊ីលេងរាប់សិបឆ្នាំមកហើយគឺប្រមូលលុយពីកូនតង់ទីនហើយកូនតង់ទីនទាំងអស់គ្មានសិទ្ធដេញយកប្រាក់ចំណែករបស់ខ្លួនវិលត្រឡប់មកវិញទេគឺទៅទាំងអស់តែម្ដងទៅទាំងអស់តែម្ដងចំណុចនេះខ្ញុំគិតថាបងប្អូនអាចយល់ថាតើស្អីទៅដែលហៅថាសំរងស៊ីជាមនុស្សគិតតែផលប្រយោជន៍ផ្ទាល់ខ្លួនមិនគិតដល់ផលប្រយោជន៍របស់ប្រជាជននិងដល់ប្រទេសជាតិអូខេមកដល់ដំណាក់កាលដែលស្ថានភាពវិបុលប៉ុណ្ណេះហើយសំរងស៊ីនិងភរិយារបស់គាត់ចេះប្រើល្បិចទៅយកលុយបាន300,000 ដុល្លារពីអាមេរិកមកទៀតអស្ចារ្យណាស់ល្បែងនេះគឺអស្ចារ្យខ្ញុំសូមសរសើរដោយស្មោះខ្ញុំសូមសរសើរលោកសំរងស៊ីដោយស្មោះដែលអាចចេះរកវិធីយកលុយបានពីបងប្អូនក្នុងដំណាក់កាលនេះគឺថាមិនគួរណាគាត់នឹកឃើញវិធីហ្នឹងគាត់ថាគាត់ត្រូវការលុយ300,000 ដុល្លារដើម្បីធ្វើជាសហ៊ុយចូលស្រុកចូលប្រទេសបានដូចចិត្តសំរងស៊ីបានលុយ300,000 ដុល្លារដាក់នៅក្នុងវ៉ាលីគាត់ហោះមកសុភ័ង្គបាទជីស្គីធ្វើបង្ងើយហើយប៉ុណ្ណឹងហើយអត់ឈឺចាប់ទេអីម្លឹងហើយបងប្អូនក៏បីចេះប្រើបញ្ញាញាណរបស់ខ្លួនផងបានដែរទេមិនធ្វើទេថ្ងៃនេះចាប់មកចេមសុកនេះខ្ញុំនឹងកាច់ឡាយផ្ទាល់ពីចេមសុកមកបន្តទៀតឲ្យបងប្អូនស្ដាប់ថ្ងៃនេះគឺថាស្ដាប់ចេមសុកបន្តហ្មងមិនបងប្អូនអចេញពីអង្គពួកប្រាជ្ញយើងទៅមើលចេមសុកទេតិចទៀតខ្ញុំនឹងឡាយផ្ទាល់មកចេមសុកព្រោះឥឡូវនេះចេមសុកកំពុងឡាយឥឡូវសូមស្ដាប់បន្តទេគឺបំរើក្រុមបាក់របស់ខ្លួនក្រុមកនភឿនបនរបស់ខ្លួននិងប្រយោជន៍ខ្លួនខ្លះសុំឡើងសាក់ខ្លះសុំកាន់នេះសាក់ខ្លុំកាន់នោះសាក់ខ្លះសុំផ្លាស់សាក់ខ្លុំនេះសាក់ខ្លះសុំនេះខ្លះសុំនោះពួកអ្នកនយោបាយប្រឆាំងក៏អញ្ចឹងដែរខ្ញុំកណានទៅចេញ live show មួយនិយាយថាអ្នកនយោបាយគួរណាស់បញ្ចេញនៅនិខែប្របត្តិប្រាជ្ញារបស់ខ្លួនបម្រើប្រទេសជាតិប៉ុន្តែអ្នកនយោបាយអត់មានបានបញ្ចេញអញ្ចឹងទេអ្នកនយោបាយខំប្រឹងបញ្ចេញនៅការចាក់រុកឆ្កាត់ឆ្កៀលអញ្ចឹងមិនមែនលោកហ៊ុនសែនគាត់មិនព្រមទេគាត់មិនព្រមពីព្រោះម្នាក់ៗបូចមាត់បាត់ដំដៃវាយក្បិនចូលសភាត
ធ្វើកិច្ចព្រមព្រៀងកិច្ចសន្តិនិកណាធ្វើកិច្ចសន្តិនិកធ្វើក្រដាស់ព្រមព្រៀងថាឲ្យមានសន្តិនិកនៅមិននៅទៅប៉ះពាល់ចំណុចរសើបរបស់រាជការលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រាប់ទៅវិញថាឲ្យបញ្ឈប់ជាបន្ទាន់គេថាគេមានសិទ្ធអញ្ចឹងបើមានសិទ្ធឆ្លោះគ្នាឃើញទេអូទីហោថាលោកស្រីដែលកំពុងធ្វើសភាចាក់រុកនេះគាត់ពីអ្នកប្តីប្រពន្ធមានកូនមួយអូទីហោទេណាលោកស្រីកូនលោកស្រីមានទំនួនប្តីពោះជាមួយនឹងបរិយម្នាក់ហើយកូនលោកស្រីអត់បានរៀបការទេហើយវាជ្រុលជ្រួសអ្នកផងនិន្ទាលោកស្រីហើយខ្ញុំជាមិត្តភក្តិរបស់លោកស្រីខ្ញុំលឺសូរពេញទៅជាថាកូនលោកស្រីមានផ្ទៃពោះជាមួយប្រុសដែលអត់ទទួលខុសត្រូវហើយកូនលោកស្រីក្មេងទៀតអត់បានរៀបការទេខ្ញុំដឹងថាជាអាម៉ាស់របស់លោកស្រីអ្នកផងនិន្ទាលោកស្រីដល់ពេលខ្ញុំមកជួបលោកស្រីនៅឯផ្ទះលោកស្រីឬជួបលោកស្រីនៅផ្ទះខ្ញុំតើខ្ញុំត្រូវសួររឿងកូនលោកស្រីទេចម្លើយថាអត់ទេពីព្រោះរឿងសាររបស់លោកស្រីវាទាល់តែលោកស្រីមកប្រាប់ខ្ញុំតែបើលោកស្រីមិនប្រាប់ខ្ញុំទេខ្ញុំអត់និយាយរឿងហ្នឹងទេពីព្រោះខ្ញុំមិនឲ្យការអាម៉ាស់ដល់លោកស្រីកិច្ចការរាជការដូចគ្នាមានចំណុចរសើបមួយចំនួននៅក្នុងរបត់នៃកិច្ចសន្យាសន្តិនិកគេមិនដែលយករឿងរសើបរបស់ភាគីសន្តិនិកមកបង្កើតចលាចលទេគេបង្កសេចក្តីទុកចិត្តសិនប្រគុណម្ចាស់ជ្រាបទេបើប្រគុណម្ចាស់ឧទាហរណ៍ថាប្រគុណម្ចាស់មាននេនមួយនេននឹងវាទៅសែកកាមជាមួយគេជាមួយស្ត្រីនៅក្នុងវត្តហ្នឹងតែចូលមកវត្តហ្នឹងប៉ុន្តែវាអត់មានខុសច្បាប់រដ្ឋទេហើយម្នាក់ហ្នឹងជានេននេនវាមានសិក្ខាបទនេនហើយដឹកគុណយល់ដឹកគុណយល់ច្បាស់ណាស់ថាបើហៅនេនហ្នឹងមកបដាយបដៅឲ្យវាឈប់ទៅវាគ្មានបរាជិកឯទេណាអាចអត់អោនឲ្យបានឲ្យវាកែខ្លួនទៅណាអតិហោព្រះអង្គគិតអញ្ចឹងប៉ុន្តែព្រះអង្គត្រូវលាក់បាំងមិនឲ្យអ្នកណាដឹងរឿងហ្នឹងទេពីព្រោះបើមានអ្នកណាមួយមកដឹងរឿងហ្នឹងវាខូចកិត្តិនាមរបស់វត្តទាំងមូលទាំងប្រគុណម្ចាស់ផងចុះបើមានលោកសង្ឃដតីដែលដឹងរឿងហ្នឹងហើយជាមិត្តរបស់ព្រះអង្គអិនងិនផេនហើយមកចូលវត្តព្រះអង្គនិយាយមិនទេកូនរឿងនេនមួយដែលសាកម្មយ៉ាងម៉េចហ៎អាហ្នឹងរសើបហើយអាហ្នឹងឯងរសើបណាអញ្ចឹងដឹកគុណសិក្សាវិន័យ3ដកឯកូនដឹងហើយមិនបានវិន័យកើតឡើងពីព្រោះព្រះដ៏មានព្រះភាពព្រះអង្គបញ្ញត្តិតែព្រះអង្គអត់ឆ្វេងយល់ទាំងអស់ទេព្រះអង្គបញ្ញត្តិទាល់វាកើតឡើងសិនហើយចុះដល់ពេលកើតឡើងព្រះអង្គមានយកភិក្ខុឬសាមណេរទាំងឡាយនៅក្នុងសម័យពុទ្ធកាលទៅកាត់ក្បាលឬក៏ទៅដំឬក៏ដាក់គុកទេអត់ទេទោសធ្ងន់ដែលហៅថាបរាជិកគឺអត់មានយកមនុស្សសម្លាប់ទេគឺគ្រាន់តែឲ្យអ្នកឯងទទួលស្គាល់នៅបរាជ័យរបស់អ្នកឯងហើយចាកចេញពីភិក្ខុភាពពីមកបច្ចិត្តមិនអញ្ចឹងហើយចុះស្រុកឥឡូវស្រុកឥឡូវរឿងរសើបគេចង់តែដាក់គុកគ្នាគេចង់តែសម្លាប់គ្នាគេចង់តែយកតុលាការអន្តរជាតិមកវាយក្បាលណាដូច្នេះហើយអាយដំសំរាំងស៊ីក៏អត់ចង់បានសុខទេគាត់ចង់បានចំណេញដល់ពេលគាត់អន់បានគាត់សុំទោសអាហ្នឹងរឿងអញ្ចឹងទេណាគេណាអរគុណអើគេណាខ្ញុំឃើញទៅថ្មីថ្មីណាក៏ទៅលោកសង្ឃសាសាគាត់ហ្នឹងសាសាពួកគ្នាគាត់ហ្នឹងគិតជឿគាត់ហ្នឹង
តែខុសទឹកចិត្តទៅចាប់សឹកបាត់ហើយនៅវត្តច្បាស់មែនទេតែកូនងឹងផេងព្រះអង្គឆ្វេងយល់ខុសមិនដឹងជាព្រះអង្គបញ្ញាណារបៀបម៉េចអញ្ចឹងព្រះអង្គទ្រង់សណ្ដាប់ខុសហើយសខុនលើកតម្កើងមានការតវ៉ាពីអ្នកកាន់ជើងសម្ដេចសខេងហើយនិងសម្ដេចហ៊ុនសែនជាការពិតតែរឿងដែលផ្សឹកហ្នឹងពីព្រោះជេរបចៅនៅវត្តសម្បើមណាស់ហឹមព្រះអង្គភ្លេចអាចណោះចុងក្រោយហ្នឹងណាជេរបចៅឲ្យត្រូវគេថតបានសម្លេងធ្លាយចាញ់មកក្រៅផុសព្រៀតពីដើមខ្ញុំកណាក៏ធ្លាប់ឃើញលោកតាលោកជេរដែរប៉ុន្តែពីដើមវាអត់មានអ្នកថតឥឡូវវាមានអ្នកថតបានវាកើតតែជាអធិការដែលជាការអាម៉ាស់ទើបបានគេបបួលដៃគុណហៅសខុនហ្នឹងកូនអើយរត់ច្រកចាញ់ទៅយល់ទេយល់ប៉ុន្តែអ្នកនយោបាយគេខាងប្រឆាំងគេថាចាប់ស្ដាប់ចាប់អីចាប់ស្ដាប់ឬមិនចាប់ស្ដាប់អាហ្នឹងជាកត្តាមួយចង់គឺជឿជាខាងណាក៏បានដែរប៉ុន្តែច្បាស់ជាមានមហាថៃឬក៏ពិខុសទាំងឡាយនៅក្នុងរាជយកណាអីចឹងមកពួនខុនណាលោកខុនឯងមានអធិការហើយមានអារឿងនឹងទៀតលោកខុនឯងសឹកទៅណាហើយលោកខុនហ្នឹងក៏ព្រមទៅណាហើយឥឡូវហ្នឹងលោកអន្តិតខុនហ្នឹងក៏អត់មានអ្នកណាយកទៅដាក់គុកដាក់ច្បាប់ដែរព្រះអង្គស្ដាប់មិនបានព្រះអង្គចេះតែយកមកធ្វើជារឿងហ្នឹងហ៎អឺហឺពូនយកកេតទៅໄວໄວទៅលោកហៅសខុនទៅហើយចំណាយពួកបាក់ខាងក្រៅបាក់ខាងក្រៅយកឃើញគណៈប្រអគាត់អោយើងរួមរួមប៉ុន្តែរួមរួមណាស់បានគង់វងបានឆ្លើយទៅមួយបងតាមមើលតាមពីបាក់ពូនទៅបិញប្រគុនតាមអត់ទាន់មេតិការនយោបាយជាពិសេសមិននិយាយពីបាក់មុននេះនិយាយពីក្រមសម្រាប់ស៊ីសប្ងាយគេអត់អាចរួមរំគ្នាបានទេគុនចាស់អើយបើក្រុមអ្នកប្រជាធិបតេយ្យខ្លាំងខ្លាយអស់នេះដូចតែគុនបានឃើញតែគុនសុបាយប្រតិណាស់បានគេជេរកណាតែគុនជាប្រសងផងតែគុនសុបាយគេជេរកណាគិតមើលបើអញ្ចឹងតែគុនណាគ្រប់ត្រួតអាកំណត់ដើរជេរគេហ្នឹងហើយអាយដាមសំរងស៊ីគាត់អង្គភាពឆ្កែការចេណាឈានមកគាត់ជេរតែគេទេហើយបច្ចុប្បន្ននេះខ្ញុំកណាគ្រាន់តែលំអៀងទៅកាន់រដ្ឋាភិបាលមានការគម្រាមកំហែងសេដ្ឋកិច្ចក្បាលនឹងបន្ថែមមកគ្រប់ទេអានាងអើយអីចឹងកុំតែរស់នៅអាមេរិកមានច្បាប់ច្រើនជួយទេកុំអីហ្នឹងឆ្លាក់បាត់ហើយពីពុកចំណុចនេះណាមិនមែនតាចេញសុខទេក្បាលអាតាសវណ្ណនេះក៏បានត្រូវពួកអាដែងនៅក្រៅប្រទេសវាបានស្រែកផ្ដាំមករួចហើយថាឲ្យតែសំរាំងស៊ីចូលស្រុកអាចចាប់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានសំរាំងស៊ីអាចឡើងអង្គុយលើអាសនៈនាយករដ្ឋមន្ត្រីបានពេលណាក្បាលអាតាសវណ្ណឯងនេះដាច់ខាតត្រូវតែដាច់ចេញពីដងខ្លួនដល់ប៉ុណ្ណឹងផងណាជេមសុកណាជេមសុកឯងនៅអាមេរិកមានច្បាប់អាមេរិកការពារជេមសុកឯងនៅអាមេរិកមានប៉ូលីសអាមេរិកការពារសុវត្ថិភាពឲ្យជេមសុកឯងតែបើខណ្ឌសវណ្ណវិញ
វាបាននិយាយរួចហើយឲ្យតែពួកវាឈ្នះខាន់សវណ្ណឯងគឺប្រកាសជាស្លាប់វាមិនមែនរឿងធម្មតាទេតែអត់បញ្ហាអាអូនស្វាគមន៍អញប្រាប់ឯងមួយម៉ាត់ឲ្យច្បាស់ថាទោះជាឯងបានឈ្នះខ្ញុំប្រើពាក្យតាមទម្រង់ណាក៏ដោយអញអត់ចាក់ចេញពីនគរនេះជាដាច់ខាតអញមិនរត់ចោលប្រទេសអញជាដាច់ខាតបើសិនជាអញនេះត្រូវស្លាប់ដោយសារតែអណ្ដាតរបស់អញលេងឡាយសូលនេះស្លាប់ទៅចុះក្រោមស្នាដៃរបស់ពួកឯងអត់បញ្ហាតែយើងសង្ឃឹមថាឯងគ្មានវាសនាសូម្បីតែ 1% ក៏គ្មានដែរយល់ដែរទេយល់ដែរទេពួកអាដែងប៉ភ្លីប៉ភ្លឺនៅក្រៅប្រទេសហើយមើលមុខអញឲ្យច្បាស់ខ្លាចេមសុកខ្ញុំយល់ពីអារម្មណ៍របស់គាត់ខ្ញុំយល់អូខេឥឡូវនេះខ្ញុំគិតថាគិតថាមិនចង់ចាក់អាទីបូចេមសុកនេះកំពុងតែឡាយផ្ទាល់ដែរណាគាត់បាន940នាក់ហើយបាទចិត្តបាន 1K ដែរហើយខ្ញុំនឹងចាក់ខ្ញុំនឹងចាក់ផ្សាយបន្តសំឡេងការឡាយផ្ទាល់របស់ជែមសុកយកមកស្ដាប់ទាំងអស់គ្នាតាមងហ្នឹងឯនេះបាទឯកភាពដែរទេអាទី4ទុកវាទៅមើលទៅខ្ញុំស្ដាប់រួចហើយវាមិនសូវជាសំខាន់ប្រមាណទេវាដដែលជាដដែលតែសម្ដីរបស់ជែមសុកហ្នឹងប្រហាក់ប្រហែលគ្នាប៉ុណ្ណឹងទេឈុតទី4របស់គាត់ក៏ប៉ុន្តែខ្ញុំវាមានរឿងនេះមួយខ្ញុំឃើញមានបងប្អូនឃើញលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកអរិញណែលោកបានតែងប័ណ្ណចម្រៀងអាទិត្យយមឆ្លងហ្នឹងមកមួយទៀតមានប្រិមិត្តណាបានឃើញហ៎ទទាយមឆ្លងឈុតទី2នេះចម្រៀងទទាយមឆ្លងវគ្គថ្មីនិពន្ធដោយផ្ទាល់ដៃរបស់សម្ដេចតេជោហ៊ុនសែននៅថ្ងៃទី22ខែកុម្ភៈឆ្នាំ20109នេះមានន័យខ្លឹមសារដូចតទៅអូខេក៏ប៉ុន្តែខ្ញុំឃើញគាត់សរសេរមកវាមាន4វគ្គតែខ្ញុំច្រៀងមិនត្រូវអាវគ្គទី3និងទី4ខ្ញុំច្រៀងមិនត្រូវមេឡូឌីបាទច្រៀងអត់ត្រូវឥឡូវយើងសាកល្បងណាខ្ញុំច្រៀងតែ2ឃ្លារបស់គាត់ទេThank you.
ដូចទីយំឆ្លងត្រយ៉ងបងហើយរត់ហាសង្សាបងអើយរត់អីលឿនម្លេងបើរត់យ៉ាងដឹងហេតុអ្វីក៏ធ្វើជាអ្នកចឹងលឹងក៏អត់ឆាំងក៏ប្រេះបើរត់យ៉ាងនេះទៅជ្រកឯណាកោទិយំឆ្លងត្រយ៉ងបងអើយរត់ហើយសង្សាបងអើយរត់អ្វីលឿនម្លេងបើរត់យ៉ាងនឹងហេតុអ្វីក៏ធ្វើអ្នកចឹងលុយក៏អស់ឆ្នាំក៏ប្រេះបើរត់យ៉ាងនេះទៅជ្រកឯណាតោះឡើងរួមបងប្អូនគ្នាចាក់ក្បាច់មួយមកឯនេះតតិយយំឆ្លងណាត្រចងបងអើយរត់ហើយសង្សាបងអើយរត់អីលឿនម្លេងបើរត់យ៉ាងនឹងហេតុអ្វីក៏ធ្វើដឹកចឹងលុយក៏អស់ឆ្នាំក៏ប្រេះបើរត់យ៉ាងនេះទៅជ្រកឯណាតតិយំឆ្លងណាត្រយ៉ងបងអើយរត់ហើយសង្សាបងអើយរត់អ្វីក៏លឿនម្លឹងបើរត់យ៉ាងនឹងហេតុអ្វីធ្វើជាអ្នកចឹងលុយក៏អស់ឆ្នាំក៏ប្រេះបើរត់យ៉ាងនេះទៅជ្រកឯណាចិត្តចិត្តចិត្តអើយលេងសើចតិចចុះណាអូខេខ្លឹមសារនេះគឺប្រសើរបំផុតខ្លឹមសារមកដល់នេះខុសពីខ្លឹមសារតទាយំឆ្លងលើកមុនមែនឬមួយក៏មិនមែនហើយអធិស្ឋានឥឡូវកូនកូនបងយ៉ាកូនខ្មែរអូខេឆ្លើយមិនបានទេកូនកូនខំប្រឹងសិក្សារៀនសូត្រមិនបានឆ្លើយមិនបានកូនសួតសួរខ្ញុំខ្ញុំអាយុ63ឆ្នាំស្ដាប់ចិនសុកខ្ញុំឡាយចិនសុកបន្តតើមានសេចក្តីគោរពវាជាលក្ខខណ្ឌនៃមនុស្សគេហៅស៊ីវិលណាបន្តមកទៀតកូនគោរពហើយកូនត្រូវព្យាយាមយល់ដឹងហើយដូចខ្ញុំឃើញកូនសរសេរហ្នឹងដឹងថាកូនអត់យកចិត្តទុកដាក់ទៅហើយអូខេចាំទុកឲ្យកូនស្ដាប់បន្តណាកូនណាណាគេមិនដែលមកជេរប្រមាថមនុស្សចាស់ដែលខំប្រឹងនិយាយដើម្បីឲ្យសុខហើយទៀមទាថាហែងត្រូវតែឆ្លើយនឹងអញអីអាហ្នឹងណាវាទៅមិនរួចឥឡូវមើលបត់ខមមិនរបស់ជេមសុខដែរណាវាទៅមិនទេវាអត់មានលទ្ធភាពនឹងយើងចោតនិយាយនេះទេណាបន្តមកទៀតមានរឿងខ្លះវាតតែកូនខំប្រឹងស្ដាប់មិនមែនមួយម៉ាត់ទៅមួយម៉ាត់មកស្បានទេ
មួយម៉ាត់មើលម៉ាត់មកយើងបានតែឆ្លោះគ្នាខ្ញុំស្អប់ឆ្លោះគ្នាអហ៎ឆ្នាំទៅហើយអញ្ចឹងណាអញ្ចឹងកូនសំទោសណាកូនណាมันអាចណាมันអាចនឹងឆ្លើយឆ្លងអីបានទេសុស្ដីក្រឹមណាទេណាអូក្រឹមតាណោះហើយរឿងតាជាតែបតៃខ្ញុំបានជម្រាបលោកអ្នកហើយបាទបានមកខេដូចគ្នាជម្រាបលោកអ្នកហើយហើយនៅក្នុង2 clip កន្លងទៅខ្ញុំបាននិយាយហើយថាមូលដ្ឋានប្រជាធិបតេយ្យគឺជាចំណែកមួយដ៏ល្អក្នុងការកសាងសេដ្ឋកិច្ចជាតិក៏ប៉ុន្តែអាស៊ីកសាងសេដ្ឋកិច្ចដោយអត់ពឹងប្រជាធិបតេយ្យទេណាអានឹងមួយឥឡូវចូលដល់ចំណុចផ្សេងទៀតណាចំណុចនេះខ្ញុំបានគ្រាន់តែតាមពិតចំពោះអ្នកបងមូសហួរខ្ញុំបានមិនជាអឺសំខាន់ណាស់ណាទេដែលត្រូវតែអឺដោយថាត្រូវតែតវ៉ាជាមួយនឹងលោកទៀមមូសហួរមិនជាណាស់ណាទេតែដើម្បីឲ្យបងប្អូនយល់ពីព្រោះនៅថ្ងៃទី11ដល់13ខែមិនិនាខាងមុខនេះហ៊ុននឹងដឹកនាំគ្នាគាត់មកក្រុងមករដ្ឋធានី Washington DC ដើម្បីមកបបួលអាមេរិកឲ្យវាយឆ្នាំបាយខ្មែរអញ្ចឹងតើស្ដាប់គាត់ខ្លះអញ្ចឹងសុំស្ដាប់ខ្ញុំបាត់ខ្មែរមួយរូបក្នុងនាមខ្ញុំស្ដាប់ចេមសុកតិចប្រិយមិត្តប៉ុន្តែអមៃឲ្យអេរ៉ាអាក់ម៉េចចេមសុកមិនសូវដាច់ធ្វើឲ្យដៃទី3របស់គាត់នោះមិនអឺពុកឯងមិនរៀបថាអីស្អីបាត់ទី3របស់គាត់នោះធ្វើថាមិនទៀតស្រាប់មិនបានទេចេញសុកអើយអត់លុយដូចយើងសោះហ្នឹងបន្តលិខិតហ្នឹងទៅបានលោកអ្នកនេះមានតែដាច់សង្ស័យតែនៅឆ្ងាយពីអ៊ីនធឺណិតទៅមកជួយសេដ្ឋកិច្ចជាតិក៏ប៉ុន្តែជាអកុសលកូនខ្មែរយើងពេលណាយើងនិយាយពីកូនខ្មែរយើងមិនមែននិយាយថាជាកូនរបស់គណៈបក្សសង្គ្រោះជាតិឬអីទេយើងនិយាយពីកូនខ្មែរពីទីក្នុងដំណងក៏ចំណាក់ស្រុកជាពីពីអ្នកនេះគឺមានគ្រប់គណៈបក្សទាំងអស់លោកប្រធានសំណងស៊ីហើយលោកប្រធានគុំសុខាអាយនេះជាតែមួយមកហើយអូខេថាចាំជួយឡាយអរិញឯងបន្តអរិញឲ្យខ្លោចេមសុកអឺអូខេណាប្រិមិត្តយ៉ាងម៉េចដែរអឺបတ်ចម្រៀងអំបញ្ញមិញនេះរបស់អរិញលោកនាយករដ្ឋមន្ត្រីតាំងញាញ់សុស្ដីតាបាទសុស្ដីអាចៅបាទអឺចេះតើបងប្អូនណាខ្ញុំមិនចង់ឡាយបន្តជាមួយនឹងជែមសុកទេឥឡូវយើងសុំសង្ខេបបន្តិចអឺព្រឹត្តិការណ៍ក្នុងថ្ងៃនេះយោងតាមបទតទាយំឆ្លងយើងពិនិត្យមើលទៅណាអាឃ្លាទី3តែខ្ញុំមិនបានជ្រៀងទេអំបញ្ញមិញនេះបើរត់យ៉ាងហ្នឹងហេតុអ្វីធ្វើចេះអាទី3បងរត់ចោលអូនអត់ធម៌មេត្តាបងភ្លេចសន្យាកាលពីគ្រាដើមបើបងធ្លាប់រត់សំរត់ទៀតណា
រត់ទៅរៀមរាមានអ្នកបាវបាយខ្ញុំនៅតែគិតថាបទទទាយំឆ្លងដែលនិពន្ធដោយលោកនាយករដ្ឋមន្ត្រីពីរលើកនេះគឺមានន័យពិតមែនតែអាកន្ទុយហ្នឹងវាមានន័យខុសគ្នាពីដើមគាត់ថាគាត់មិនឆ្លោយគាត់មិនឆ្លងតែឥឡូវនេះដោយសារតែសំរងស៊ីគាត់បានប្រកាសខ្លួនថាគាត់ទុតចោលការភ្នាល់រវាងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហើយនឹងសំរងស៊ីចោលហើយអញ្ចឹងអ្វីដែលការរំពឹងទុករបស់បងប្អូនខ្មែរដែលនៅក្រៅស្រុករួមទាំងពលករនៅថៃរួមទាំងពលករនៅកូរ៉េរួមទាំងពលករនៅអដែងណែជប៉ុនបងប្អូនកូនក្មួយទាំងអស់គ្នាខកចិត្តហើយសាររបស់លោកសំណាងស៊ីគឺមិនមកទេតែអ្វីដែលយើងចាប់អារម្មណ៍វានៅត្រង់ថាពាក្យដដែលដែលលោកនាយករដ្ឋមន្ត្រីបានសរសេរគឺក្បត់ពាក្យសន្យារវាងបងនិងអូនបងនិងអូននោះគឺលោកហ៊ុនសែនហើយនឹងសំរងស៊ីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រើពាក្យបងដោយសារសំរងស៊ីមានអាយុច្រើនជាងមែនដែរទេបងគឺសំរងស៊ីអូនគឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគាត់សរសេរថាដោយសារតែបងភ្លេចពាក្យសន្យាអញ្ចឹងអាចំណុចនេះវានៅមានការសន្យាមួយដែលសរសេរនៅក្នុងប្រយោគនៃចម្រៀងនោះដដែលលើកទី1ក៏មានពោលពាក្យសន្យាលើកទី2ក៏មានពោលពាក្យសន្យាអាចក្គីឯងវាគ្មានបានការអីទេអាចក្គីនេះវាប្រឹងណាស់ឆ្កែចាក់គីមួយក្បាលនេះប្រឹងជាងអាទីសេងទៅទៀតតែឆ្កែឈ្មោះចាក់គីដែលខមមិនខាងលើអំបញ្ញមិញនេះអត់បានការទេបើឯងភាក់ខ្លួនណាអូនណាឈប់ជឿសំនឹងស៊ីទៅឯងក៏បីមកជ្រោកក្រោមអាចឃ្លៀករបស់កឹមសខាវិញប្រសើរជាងខ្ញុំគិតថាលោកនាយករដ្ឋមន្ត្រីហើយនិងលោកសំរងស៊ីពិតជាមានកិច្ចសន្យាសម្ងាត់អ្វីមួយកិច្ចសន្យានយោបាយសម្ងាត់អ្វីមួយតាំងពីអតីតកាលបងប្អូនយល់សំណេររបស់លោកខ្ញុំចាប់អារម្មណ៍ណាបងរត់ចោលអូនអូនអត់ធម៌មេត្តាបងភ្លេចសន្យាកាលពីគ្រាដើមក្នុងនាមយើងជាប្រជាពលរដ្ឋយើងក៏បីត្រូវតែឆ្ងល់
ហើយយើងនឹងប្រឹងប្រែងព្យាយាមវែករកអត្តន័យខ្លឹមសារនៃកិច្ចសន្យារវាងហ៊ុនសែនហើយនឹងសំរងស៊ីឲ្យតលតែឃើញនាថ្ងៃណាមួយជាក់ជាមិនខានបងប្អូនចាំមើលណាខ្ញុំនឹងរកឲ្យឃើញសន្យាស្អីគេហ្នឹងហើយរបៀបលេងនយោបាយហ្នឹងគេសន្យាគ្នាអញ្ចឹងហ៎ហ៎សុខខ្មែរអញ្ចឹងមែនអីបងប្អូនយល់តែអត់លបែងនយោបាយសុខខ្មែរថ្ងៃណាមួយនឹងត្រូវអង្គពុកប្រាជ្ញរបស់យើងលើកយកមកឲ្យលបើកមេឃហ្មងកុំអីបងប្អូនកុំអីគង់ថ្ងៃណាមួយអ្នកនយោបាយនឹងផ្លាត់ចេញផ្លាត់ចេញតែខ្លួនគាត់បងប្អូនជឿជាក់ចុះឲ្យតែខ្ញុំនៅតែលេង Facebook ព្រុកប្រាជ្ញនេះថ្ងៃណាមួយបងប្អូនចាំមើលថានឹងធ្លាយចេញខ្ញុំញាស់តចេញមិនសន្យាចូលស្រុកទេមានកិច្ចសន្យាគេធំហ៎ធំហ៎ចឹងបានថាណានយោបាយអ្នកទៀមកាហ្វេគេនិយាយលេងលេងសើចគេថានយោបាយតែមិនអីទេគង់តែភ្លាត់ទេគង់តែភ្លាត់ទេបងប្អូនក្នុងស្ថានភាពណាមួយអ្នកទាំងពីរនោះនឹងទម្លាយចេញនូវកិច្ចសន្យានោះជាជាមិនខានបងប្អូនចាំមើលមិនជឿខ្ញុំអើជឿថាអញ្ចឹងដែរទេបងប្អូនមានកាត់សម្គាល់ឃើញដោយអង្គប្រុកប្រាយរបស់យើងលើកតែអត់អាបတ်ចម្រៀងទៅទាយំឆ្លងលើកមុនហ្នឹងក៏សរសេរពាក្យផ្លិចបំផ្លិចពាក្យសន្យាដែរអញ្ចឹងបងប្អូនខមមិនកិច្ចសន្យាឥឡូវនេះមកឃ្លៀតមកអតតិយយំឆ្លងវគ្គ2នេះក៏លោកនាយករដ្ឋមន្ត្រីនៅតែសរសេរកិច្ចសន្យានយោបាយនឹងដកដែល2ដងហើយអង្គពុកប្រែយើងដូចខ្ញុំជំរាបចឹងខ្ញុំមិនមែនចាប់តាសម្ដីរបស់អីណែលោកសំទាំងស៊ីមកចំហៀងទេណាខ្ញុំអត់ទេសំណេរសំដីរបស់លោកនាយករដ្ឋមន្ត្រីក៏ដោយក៏ខ្ញុំយកចិត្តទុកដាក់គិតគូរណាស់ខ្ញុំលំអិតណាស់ពីព្រោះខ្ញុំគិតថាភាសាអ្នកនយោបាយគេបង្កប់បន្តិចជាប្រស្នាឲ្យយើងចេះគិតតែអ្នកដែលបរិភោគព័ត៌មានធម្មតាមិនបានមកអង្គុយស្ដាប់អង្គប្រុកប្រាជ្ញមិនងាយចាប់អារម្មណ៍ឥឡូវបងប្អូនចាប់អារម្មណ៍ដែរអត់ចាប់អារម្មណ៍ថាពីរបទហ្នឹងមានពាក្យកិច្ចសន្យាដដែលនៃដតៃទៀតផ្លាស់ប្ដូរអស់លីងក៏ប៉ុន្តែពាក្យមួយគត់ដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមិនអាច
มันអាចបោះបង់ចោលធ្វើឲ្យយើងចាប់អារម្មណ៍នេះគឺជាភាពភ្លាត់មួយរបស់អ្នកនយោបាយដែលធ្វើឲ្យយើងចាប់បានគឺកិច្ចសន្យាហើយកិច្ចសន្យានឹងស្អីគេយើងត្រូវតែស្វែងយល់យើងត្រូវតែប្រឹងចិញ្ចីឬចិញ្ចីគល់តែយើងសង្ឃឹមថាថ្ងៃណាមួយកិច្ចសន្យានោះវានឹងធ្លាយចេញមកជាសាធារណៈអារឿងអ្នកនយោបាយបងប្អូនបងប្អូនមានចាំបានទេលើកមុនហ្នឹងវាមិនបែកធ្លាយអរិញភាសាសន្តិនិមួយតាមទូរស័ព្ទរវាងកឹមសខាហើយនឹងអរិញលោកនាយករដ្ឋមន្ត្រីឃើញទេជុំកាលវាអញ្ចឹងណាបងប្អូនរវាងលោកសំរងស៊ីហើយនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រកាសជាមានកិច្ចសន្យាអ្វីមួយជាក់ជាមិនខានគេហៅថាកិច្ចសន្យានយោបាយដែលវាស៊ីជម្រៅខ្លាំងណាស់ដែលវាស៊ីជម្រៅខ្លាំងណាស់ឯកភាពតាមអង្គភពប្រាជ្ញរបស់យើងលើកតែទេនៅមួយរឿងមួយទៀតក្នុងបទចម្រៀងថ្មីលើកទី2នេះគាត់មានបង្កប់ឃ្លាមួយម៉ាត់ថាមានតាណាទៅទៅគេទេដោយសារបងឯងនឹងមានអ្នកប៉ាវបាយបងប្អូនសរសេរប៉ាវបាយសេគាត់មានឃ្លាមួយចង់បញ្ចប់គឺប៉ាវបាយតែចោះពីព្រោះបងមានអ្នកប៉ាវបាយរួចទៅហើយភាសានយោបាយគេសរសេរអញ្ចឹងគេលេងអញ្ចឹងស្អីទៅប៉ាវបាយហេតុអីក្នុងពេលនេះលោកនាយករដ្ឋមន្ត្រីប្រើពាក្យថាជឿនទៅចោះបងអើយដោយសារតែបងមានគេអ្នកប៉ាវបាយបងគ្រប់គ្រាន់ហើយបងមិនស្លាប់ទេហឹមឆ្ងល់តែអត់ឆ្ងល់តែអត់នេះគាត់ទៅសេអាឃ្លាចុងក្រោយនេះបើបងធ្លាប់រត់សំរត់ទៀតណាឃើញទេរត់ទៅរៀមរាមានអ្នកប៉ាវបាយពាក្យប៉ាវបាយប៉ាវអីនេះក្នុងសំណេររបស់កវីនិពន្ធណាគេអត់សរសេរនៅក្នុងបទចម្រៀងទេបងប្អូនពាក្យអញ្ចឹងៗគេមិនសរសេរទេតែនេះមិនមែនជាចម្រៀងសម្រាប់យើងយកមកច្រៀងក្រាន់ស្ដាប់កំសាន្តនោះឡើយគេហៅថាចម្រៀងនយោបាយពាក្យប៉ាវបាយនេះបងប្អូនមិនដែលឮអាណាគេសរសេរនៅក្នុងអលែងទំនុកច្រៀងបាត់តែគេមិនសរសេរដែរពាក្យចឹងចឹងហ៎យល់ទេហឹមបងប្អូនចំណាំទុកណាចំណាំទុកណាអ្វីដែលខ្ញុំចាប់អារម្មណ៍នេះសូមបងប្អូនកត់ចំណាំគ្រប់គ្រប់គ្នាហើយយើងនឹងឃើញចម្លើយនៃសម័យកាលនយោបាយដ៏ស្មុគស្មាញមួយនេះវានឹងបើកឡើងវានឹងបង្ហាញឲ្យយើងឃើញជាសាធារណៈនាថ្ងៃណាមួយជាជាមិនខាន
តែតាមការពិតជំរាបបងប្អូនឲ្យត្រង់វាមាននៅក្នុងបេះដូងរបស់តាសវណ្ណរួចទៅហើយខ្លឹមសាររបៀបកិច្ចសន្យារវាងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហើយនឹងសំរងស៊ីខ្ញុំដឹងយូរហើយហើយខ្ញុំដឹងថាខ្លឹមសារនោះគេសន្យារឿងអីទៀតផងតែពេលនេះខ្ញុំមិនទម្លាយជូនបងប្អូនឡើយសូមទានជ្រាបបើទម្លាយទៅវាអត់ល្អមើលវាអត់ល្អទាំងតាមដានខ្ញុំទុកឲ្យបងប្អូនចេះតាមដានដោះស្រាយសម័យកាលនោះដោយខ្លួនឯងអានឹងទើបសាច់រឿងនឹងវាល្អមើលសាច់រឿងកុនក៏ដោយល្ខោនក៏ដោយរឿងស្អីក៏ដោយវាតលតែមានអាកំបាំងទើបវាយើងអ្នកទស្សនាតាមដានវាជក់ចិត្តដិតអារម្មណ៍បើបងប្អូនដឹងអនាគតនៃសាច់រឿងនោះឬក៏ដឹងអំពីគេហៅថារឿងដែលអ្នកនិពន្ធគេបិទមុខណាហើយយើងដឹងមុនណាណារឿងនោះអត់ល្អមើលទេបងប្អូនទៅអង្គុយមើលបានតែពាក់កណ្ដាលរឿងប្រកាសចាដើរចោលរោងកុនហ្នឹងចេញហើយអញជប់មើលរឿងដែលល្អបំផុតគឺរឿងអាកំបាំងគេបិទចិត្តអាហ្នឹងហើយដែលយើងត្រូវតែដឹងយើងចង់ឃើញយើងចង់ដឹងអូខេឥឡូវនេះណាហើយចុះក្នុងនេតិចុងក្រោយនេះខ្ញុំសាក់លបងច្រៀងបတ်នឹងជូនបងប្អូនស្ដាប់ម្ដងទៀតស្ដាប់ហ៎ទោះទីយំឆ្លងត្រចងបងហើយរត់ហើយសង្សារបងអើយរត់អីលឿនម្លឹងបើរត់យ៉ាងនឹងអត់អ្វីធ្វើរត់ជាអ្នកចឹងលុយក៏អស់ឆ្នាំងក៏ប្រេះបើរត់យ៉ាងនេះទៅជ្រកឯណាទៅទីយំឆ្លងត្រយងបងអើយរត់ហើយសង្សារបងអើយរត់ណ្វៃក៏លឿនម្លឹងបើរត់យ៉ាងនឹងអត់អ្វីធ្វើជាអ្នកចឹងលុយក៏អស់ឆ្នាំងក៏ប្រេះបើរត់យ៉ាងនេះទៅជ្រកឯណាបងរត់ចោលអូនអូនធម៌មេត្តាអត់ធម៌មេត្តាបងភ្លេចសន្យាកាលពីគ្រាដើមបើបងធ្លាប់រត់សុំរត់ទៀតណារត់ទៅរៀមរាមានអ្នកប៉ាវបាយតោះទីយំឆ្លងត្រចងបងអើយរត់ហើយសង្សារបងអើយរត់អ្វីក៏លឿនម្លេះបើរត់យ៉ាងនឹងហេតុអ្វីធ្វើជាអ្នកចឹងលុយក៏អស់ឆ្នាំក៏ប្រេះ
បើរត់យ៉ាងនេះទៅជ្រកអាណាតោះទីយំឆ្លងណាត្រចងបងអើយរត់ហើយសង្សារបងអើយរត់អ្វីក៏លឿនម្លេះបើរត់យ៉ាងនឹងហើយទៅបីធ្វើជាអ្នកចឹងលុយក៏អស់ឆ្នាំក៏ប្រេះបើរត់យ៉ាងនេះទៅជ្រកអើយណាអើយលេងសើចនៅរាត្រីនេះណាបងប្អូនបានសប្បាយទាំងអស់គ្នាសូមជម្រាបលាប្រិមិត្តតែត្រឹមប៉ុណ្ណេះអូខេរាត្រីសួស្តីអាទិសេងទៅស្ដាប់ចែមសុខបន្តិច